Simon get Charlie. Call come Simon get Charlie. Fun come Simon get Charlie. Then mom Simon get Charlie. కపిలవస్తు నగరం ఇది శుద్ధోదన రాజ్యం మాయా కడుపున జననం ఇది మానవ జాతికి వరము ఈ భువనం పై ఓ బుద్ధుడు తన పేరే సిద్ధార్థుడు బుద్ధం శరణం గచ్చాలి గౌతమ శరణం గచ్చాలి సంఘం శరణం గచ్చాలి ధర్మం శరణం గచ్చాలి కొడుకు ఒకడే తన పంచ ప్రాణమతడే తన కనుల పంట ఇతడే తన కళల కోన ఇతడే వాడిపోయిన పుష్పం కనకుండ పెంచ చిత్రం బుద్ధం శరణం గచ్చాలి గౌతమ శరణం గచ్చాలి సంఘం శరణం గచ్చాలి ధర్మం శరణం గచ్చాలి తన ముఖము చంద్రవంక తన మనసు పాల పుంత హంస తూలికింత తను ఆట పాటలెంత కందిపోయోమ్ లేదు మేడే కనపడదు ఎండగింత బుద్ధం శరణం గచ్చాలి గౌతమ శరణం గచ్చాలి సంఘం శరణం గచ్చాలి ధర్మం శరణం గచ్చాలి మాంసహారములతో మహబిందు భోజనంతో సిరి వెన్నెల సంగీతం చిరునగబుల రసగీతం చెలి కత్తెలాడే నాట్యం భూత ធម្មសំប្រាញ់គុំពុគុនប្រាថ្នាត្រៃដោយសេចក្តីគោរពជ្រះថ្លាសព្វសកលទាំងពួងសុតបានគុំពុលោកចាស់គ្រូព្រះវិជ្របញ្ញោសាសជាដែលជាគ្រូរបស់ខ្ញុំកណានិងជាព្រះគ្រូចារិកានៃវត្តមណីរតនារាមដោយសេចក្តីគោរពចំណាយពលញាតិញោមទាំងអស់គ្នាគ្រប់រូបថ្ងៃនេះគឺថ្ងៃអង្គារ11កើតខែពិសាខឆ្នាំកលឯកសារពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី14ខែឧសភាឆ្នាំ2019ពេលមកជួបគ្នាសាជាថ្មីម្ដងទៀតក្នុងមេរៀនព្រះអភិធម្មយើងសិក្សាពីរូបបរមន្ទមកដល់ទុគ្គនៃជ
ែករូបជាគូជាគូនៅក្នុងនោះយើងយកមិញយើងដល់គូទី6ក៏យកសិនមិញហ្នឹងតកតងនឹងសន្តិគេរូបហើយនឹងទូរេរូបហ្នឹងហើយថ្មក៏បាននិយាយអត្ថន័យខ្លះពីម្សិលមិញបាននិយាយនៃទូទៅក៏អស់ម៉ោងទៅដូច្នេះយើងបន្តបញ្ចប់តិចសន្តិគេរូបសំដៅលើរូបចិត្តរូបចិត្តហ្នឹងគឺរូបដែលដឹងបានដោយងាយហ្នឹងហើយរូបចិត្តហ្នឹងគឺសំដៅទៅលើរូបដែលដឹងបានដោយងាយដឹងបានដោយងាយហ្នឹងតើការដឹងពាក្យថាដឹងបានដោយងាយជាការដឹងយ៉ាងដូចម្តេចអូនឹងអញ្ចឹងដូចនៅក្នុងហ្នឹងមានរូប12គឺទស្សនៈរូប5វិសយៈរូប7ហើយនឹងហ្នឹងហ្នឹងឯងវិសយៈរូប7ដូច្នេះដែលថារូបដែលដឹងបានដល់ងាយហ្នឹងគឺរូបទាំងអស់ហ្នឹងពេលដែលកើតឡើងចនិចកាហ្នឹងគឺវាកើតបណ្ដាច់ពីគ្នាទេតែតែមានតំណែងតំណងគ្នារវាងអាយតនៈខាងក្នុងនិងអាយតនៈខាងក្រៅហ្នឹងហើយរូបហ្នឹងណាក៏មានតកតនឹងអាយតនៈខាងក្នុងនិងអាយតនៈខាងក្រៅជាប្រកដីរូបទាំងអស់ហ្នឹងវាតែងតែប៉ះទប់គ្នាហ្នឹងអញ្ចឹងរូបសំឡេងក្លិនរសនិងផាត់ទៅពាក់ហ្នឹងហើយអញ្ចឹងទាំងអស់ហ្នឹងគឺវាពាក់ព័ន្ធគ្នារាល់ថ្ងៃហ្នឹងរូបសំឡេងក្លិនរសផាត់ទៅពាក់ហ្នឹងដូច្នេះគេថាវិចិត្រហ្នឹងគឺសំដៅទៅលើរូបហ្នឹងគឺវាការចនិចកាវិមតនៈតំណងគ្នាដោយសភាពដឹងដោយងាយគេថាចិត្តហ្នឹងគឺវាមិនមែនតើទៅយករូបហ្នឹងមកដាក់គៀកគ្នាទេគឺសំដៅទៅលើរូបហ្នឹងវាមានការដឹងដល់ងាយចនិចកានោះវាមានតំណែងតំណងគ្នាហើយប្រស្រ័យគ្នាងាយក្នុងការឃើញងាយក្នុងការលើងាយក្នុងការទំក្លិនដឹងរស់ដឹងផោតថាពាក់ហ្នឹងហើយវាអត់សូវមានភាពទំនេរទេវាជាប់គ្នាស្អិតរមួតហ្នឹងហើយបានថាចិត្តហ្នឹងវាអញ្ចឹងវាដឹងតែងាយស្អិតរមួតជាប់គ្នាអញ្ចឹងតលមាសាលោកជាគ្រូណាយដោយសារតែវាមានសភាពណាខ្ញុំបាត់ខ្ញុំផងចាខ្ញុំចូលមកក្រោយក្រោយមិនខ្មែរខ្វែងកុំអីទេខ្ញុំចូលស្ដាប់តែម្ដងតែអញ្ចឹងតកតងទៅនឹងរបស់ហ្នឹងវាងាយវាស្អិតពីចិត្តគ្នាហ្នឹងវាពាក់ព័ន្ធគ្នារហូតអញ្ចឹងទៅហ្នឹងហើយពាក្យតែចិត្តក្នុងទីហ្នឹងគឺសំដៅទៅលើអញ្ចឹងសំដៅដល់ក្នុងពុទ្ធប្រវត្តិថាសន្តិគេនិទានហ្នឹងគឺនិយាយពីរឿងពាក់ព័ន្ធជាមួយនឹងពេលដែលព្រះអង្គជីវិតព្រះអង្គតាំងពីប្រសូតរហូតទទួលគ្នានឹងបរិនិព្វានហ្នឹងគឺជារឿងរ៉ាវដល់ចិត្តហ្នឹងគឺពាក់ព័ន្ធដំណើរមួយជីវិតរបស់ព្រះអង្គហ្នឹងគឺជារឿងចិត្តតែតើតើសន្តិគេនិទានក្នុងពុទ្ធប្រវត្តិហ្នឹងណា
អឺហ្នឹងហើយចិត្តហ្នឹងក្នុងលក្ខណៈបែបហ្នឹងហើយចំណែកទូរេនិទានរូបដែលឆ្ងាយហ្នឹងរូបដែលឆ្ងាយហ្នឹងគឺវាពិបាកក្នុងការពិចារណាដោយបញ្ញាហ្នឹងបញ្ញាដែលចូលទៅដល់ហ្នឹងក៏វាមិនងាយដឹងទៅទៀតណានៅក្នុងសតបដ្ឋានសូត្រលោកពយលអំពីសន្តិគេរូបហ្នឹងគឺវាតកតងទៅនឹងរូបដែលងាយក្នុងការពិចារណាដោយបញ្ញាហើយចំណែកទូរេរូបនេះគឺវារូបដែលពិបាកក្នុងការកំណត់ដឹងដោយបញ្ញាហ្នឹងគេមិនងាយយល់មិនងាយយល់មិនងាយពិចារណាបានឬក៏មានសភាពលំបាកក្នុងការពិចារណាឲ្យដឹងថាសភាវៈហ្នឹងវាយ៉ាងម៉េចពិបាកក្នុងការពិចារណាណាដូច្នេះហើយបានជាថាទូរេរូបហ្នឹងឆ្ងាយហ្នឹងរូបនៅក្នុងខ្លួនយើងដដែលហ្នឹងព្រោះនៅក្នុង28រូបហ្នឹងគឺរូបនៅក្នុងខ្លួនយើងហ្នឹងមិនតែតែថាចិត្តថាឆ្ងាយហ្នឹងវាមិនមែនសម្ដៅតលតែរូបអ្នកដតីនៅឆ្ងាយពីយើងទេរូបនៅក្នុងខ្លួនយើងដដែលហ្នឹងប៉ុន្តែឆ្ងាយដោយបញ្ញាហ្នឹងពិបាកចូលដល់បញ្ញាហ្នឹងពិបាកគិតពិបាកថ្លឹងថ្លែងពិបាកក្នុងការវិភាគដោយបញ្ញាអញ្ចឹងបានថាឆ្ងាយហ្នឹងអញ្ចឹងឯងណាក្នុងរូបទាំង16មានរូបអីខ្លះយើងពិចារណាទៅដូចក្នុងថ្ងៃយប់ម្សិលមិញដែលបានបកស្រាយអញ្ចឹងដូចក្នុងបញ្ញត្តិរូបក្តីឬក៏បរិឆេទរូបអីចឹងយើងទៅមើលមិនឃើញដឹងហើយការមើលផ្នែកហ្នឹងមិនដឹងទេគិតហ្នឹងក៏មិនងាយក្នុងការពិចារណាដោយបញ្ញាទៅទៀតអញ្ចឹងហើយបានចាត់ទុកថាវាជារូបដែលឆ្ងាយនិងឆ្ងាយដោយន័យថាពិបាកក្នុងការពិចារណាដោយបញ្ញាការគិតទាញមកចម្រើនយកមកអប់រំនឹងពិបាកនឹងប៉ុណ្្នឹងឯងហើយចំណែករូបទី7ហៅថាសម្មសប្បដិខៈរូបមែនសម្មឯងសប្បដិសប្បដិខៈរូបគឺរូបដែលប៉ះខ្ទប់រូបប៉ះខ្ទប់ឬក៏រូបដែលប៉ះត្រូវគ្នានឹងគ្នាបានហ្នឹងហើយក៏សំដៅលើរូបនឹងដែរអញ្ចឹងបានថាយើងមើលអត្តន័យហ្នឹងដូចគ្នាអញ្ចឹងអឡារិកៈរូបក៏12ហ្នឹងសន្តិគេរូបក៏12ហ្នឹងសម្បដិខៈរូបក៏12ហ្នឹងរូបដដែលហ្នឹងប៉ុន្តែព្រះអង្គប្រើក្នុងន័យផ្សេងផ្សេងជាគូនឹងគ្នាហ្នឹងឲ្យយើងប្រៀបធៀបរូបដដែលហ្នឹងប៉ុន្តែក្នុងលក្ខណៈផ្សេងគ្នាក្នុងន័យធម៌ឲ្យយើងដឹងនៅក្នុងធម៌ហ្នឹងកាន់តែច្រើនទៅពង្រីកណាខ្ញុំពង្រីកនៅក្នុងពាក្យធម៌ហ្នឹងអញ្ចឹងនៅក្នុងសប្បដិខៈរូបហ្នឹងគឺរូបដែលប៉ះគ្នានឹងគ្នាហ្នឹងគឺថាជារូបបែបម៉េចហ្នឹងគឺជារូបដែលដូចជាចក្ខុប្រសាទអញ្ចឹងវាប៉ះផ្ទុកជាមួយនឹងអីប៉ះផ្ទុកជាមួយនឹងរូបអារម្មណ៍សោតប្រសាទប៉ះផ្ទុកជាមួយកានធិរមសោតប្រសាទប៉ះផ្ទុកជាមួយសិតទិរមធានប្រសាទប៉ះផ្ទុកជាមួយនឹងកានធិរមជីវហប្រសាទប៉ះផ្ទុកនឹងរេសារមកាយប្រសាទប៉ះផ្ទុកជាមួយនឹងផាតតិរមណាវាប៉ះផ្ទុកគ្នាអញ្ចឹងរវាងប្រសាទទៅរូបនិងវិស័យរូបហ្នឹងណាដែលជាហេតុនាំឲ្យបញ្ចវិញ្ញាណចិត្តហ្នឹងវាកើតឡើងដូច្នេះការប៉ះផ្ទុកគ្នារវាងរូបនិងរូបហ្នឹងហៅថា
សប្បដិខៈនិងសប្បដិខៈបបដិខៈវាឆ្នាំងឆ្នាក់ហ្នឹងតែនេះមែនទេណាពាក្យសប្បដិខៈហ្នឹងគឺរូបហ្នឹងវាប៉ះតុបតុបគ្នាណារូបហ្នឹងវាមានការប៉ះតុបគ្នាដោយរូបហើយនឹងរូបហើយប៉ះតុបហើយនាំឲ្យវិញ្ញាណណានាំឲ្យវិញ្ញាណចិត្តហ្នឹងកើតឡើងចឹងទៅណាអញ្ចឹងសរុបមកគឺប៉ុណ្ណឹងណាប៉ះតុបហ្នឹងហើយដល់រូបដែលมันប៉ះតុបគ្នាគឺបានដល់រូបដែលនៅសល់ហ្នឹងហៅថាអសប្បដិខៈរូបហ្នឹងវាมันមានការប៉ះតុបគ្នាទេហ្នឹងអត់មានការប៉ះតុបគ្នារវាងនឹងរូបនឹងរូបហើយនាំឲ្យវិថីចិត្តនាំឲ្យវិញ្ញាណនឹងប្រព្រឹត្តទៅយ៉ាងណាយ៉ាងណាវាអត់មានដូច្នេះហៅថាអសប្បដិខៈរូបហ្នឹងយមន័យប៉ុណ្ណឹងវាអពពន់គ្នាដោយការប៉ះតុបហើយនឹងគូទី7ដល់គូទី8គឺឧបាទិនរូបញោមដូចមានអ្នកញោមសួរកម្មនឧបាទិនរូបឯនោះយើងនឹងទៅចែកយល់ពីនឹងទៅនឹងចែកអង្គធម៌នៅក្នុងឧបាទាននិយាធម្មានោះយើងនឹងចែកនៅក្នុងមេរៀនធម្មសង្កណីនឹងយើងនិយាយអង្គធម៌ទៀតតែនឹងយើងយល់ពីនេះទៅរៀននោះក៏ដូចគ្នាអញ្ចឹងឧបាទិនរូបហើយនឹងអនុបាទិនរូបឧបាទិនរូបនេះគឺជារូបដែលកើតអំពីកម្មណាជារូបដែលមានចិត្តវិញ្ញាណអាស្រ័យហ្នឹងហើយកើតពីកម្មហើយមានចិត្តវិញ្ញាណអាស្រ័យហ្នឹងព្រោះក៏យើងផ្លាត់លើឧបាទិនកៈរូបឯហ្នឹងគឺរូបដែលមានវិញ្ញាណអាស្រ័យគឺតកតងនឹងកម្មជាអ្នកផលិតនៅរូបហ្នឹងហៅថាកម្មជារូបហ្នឹងអញ្ចឹងសម្ដៅទៅលើកម្មជារូបហ្នឹងដែលតាក់តែងដោយកុសលកម្មនិងអកុសលកម្មបានចាត់ចែងនៅរូបហ្នឹងឲ្យកើតរូបដែលកើតអំពីកុសលនិងអកុសលកម្មហ្នឹងឲ្យឈ្មោះថាជាកម្មជារូបហ្នឹងគឺបានដល់ប្រសាទរូប5វណ្ណៈរូប1ចន្ទរូប1រសរូប1អាហាររូប1ភេវរូប2ហតិយៈរូប1ជីវិតរូប1និងបរិឆេទរូប1អញ្ចឹងរូបទាំងអស់ហ្នឹងទាំង18ហ្នឹងហៅថាជាកម្មិច្មជ្ឈរូបនិងឧបាទិនរូបហ្នឹងដល់លើរូបបែបហ្នឹងគេហៅថាឧបាទិនរូបហ្នឹងពាក់ព័ន្ធរូបហ្នឹងគឺសាងដោយកម្មជាអ្នកចាត់ចែងឲ្យការរូបទាំងអស់ហ្នឹងព្រោះអាស្រ័យតណ្ហានិងទិដ្ឋិកម្មយកហើយធ្វើឲ្យជាអារម្មណ៍ហ្នឹងហើយនាំឲ្យសាងនៅវិបាកនាំឲ្យសាងកម្មហើយញ៉ាំងវិបាកកបិសន្ធិនឹងឲ្យវាព្រឹត្តទៅហ្នឹងហៅថាឧបាទិនរូបហើយចំណែកអនុបាទិនរូបវិញសំដៅទៅលើរូបដែលកើតពីចិត្តក្រៅអំពីរូបដែលកើតពីកម្មនឹងឯង
ហ្នឹងអនុបាទិនរូបហ្នឹងណាមកពីអ្នកនិងឧបាទិនហ្នឹងអ្នកនិងឧបាទិនមានន័យអ្នកហ្នឹងគឺថាវាមិនកើតឡើងដោយកម្មមិនកើតឡើងដោយកម្មជាអ្នកតតែងមិនកើតឡើងដោយកម្មជាអ្នកសាងឲ្យឈ្មោះថាជាអនុបាទិនកៈរូបឬក៏អនុបាទិនរូបហ្នឹងគឺហ្នឹងរូបទាំងហ្នឹងមិនមែនកើតឡើងដោយសភាពជាផលរបស់កុសលកម្មនិងអកុសលកម្មទេបើវាមិនកើតពីផលរបស់អកុសលកម្មនិងកុសលកម្មវាកើតមកពីណាវាអាចកើតមកពីចិត្តហ្នឹងហើយមកដាក់មកនេះអាចកើតមកពីចិត្តពីអតុឬក៏ពីអាអាហាហ្នឹងកើតមកពីកម្មចិត្តពីអតុពីអាហាអញ្ចឹងទៅនឹងបានដល់រូប10អញ្ចឹងខាងលើ8ហើយខាងក្រោមសល់10រូបទៀតហ្នឹងហ្នឹងហៅថាជារូបដែលមិនបានកើតអំពីពីកុសលកម្មនិងអកុសលកម្មជាអ្នកតតែងទេហ្នឹងនឹងសម្ដៅលើរូបដែលមានក្នុងខ្លួនយើងហ្នឹងបាទនឹងប៉ុណ្ណឹងអាចនិយាយគ្នាខ្ញុំណារូប10ដែលនៅសល់ហ្នឹងអាចមានពេលខ្លះជាចិត្តចឹងទៅពេលខ្លះរូបខ្លះជាឧតុចឹងរូបខ្លះជាអាហារទៅយើងនឹងរៀនខាងមុខទៀតទៅយើងនឹងជ្រាបហើយអំពីរូបណាខ្លះដែលកើតពីចិត្តរូបណាខ្លះដែលកើតពីឧតុរូបខ្លះណាខ្លះដែលកើតពីអាហារហើយរូបខ្លះកើតបាន4សមុដ្ឋានរូបខ្លះកើតពីសមុដ្ឋាន1អីចឹងទៅហ្នឹងអញ្ចឹងរូបខ្លះវាពាក់ព័ន្ធអញ្ចឹងហើយដូច្នេះនៅក្នុងអត្តន័យនៃឧបាទិនរូបនិងអនុបាទិនរូបហ្នឹងក៏នៅបញ្ជាក់ប៉ុណ្ណឹងឯងចែកជា2ណាក្នុងរូប18ហ្នឹងនៅក្នុងកម្មជារូបវាមាន18រូបក៏ប៉ុន្តែវាមានកម្មជារូបសត្វនិងមិនមែនកម្មជារូបសត្វវាមានភាពរូបដែលកើតទៀងអំពីកម្មនិងរូបដែលកើតមិនទៀងអំពីកម្មប៉ុន្តែឈ្មោះរបស់កម្មជារូបគឺមានទាំង18ហ្នឹងយ៉ាងហើយក្នុងទីនេះយើងអាចហៅម្យ៉ាងទៀតថាអនុបាទិនរូបហ្នឹងដែលមិនកើតពីកម្មគឺអនុបាទិនរូបហើយរូបណាណាដែលមិនកើតអំពីកម្មហ្នឹងហើយគឺមិនកើតអំពីកម្មហ្នឹងគឺមិនកើតអំពីកម្មសុទ្ធតាមពិតនៅក្នុង10នេះក៏មានតកតងនឹងកម្មមកជារូបដែរក៏ប៉ុន្តែវាអត់សុទ្ធហ្នឹងហើយអញ្ចឹងបានលោកដាក់ថារូបដែលកើតអំពីកម្មហ្នឹងមាន18ហ្នឹងមាន18រូបហើយប៉ុន្តែបើយើងរាប់ទៅវាមានសត្វនិងវាមិនមានសត្វនិងមិនសត្វយើងមើលអីខ្លះមើលរាប់មិញគ្រប់18ខ្ញុំមើលចប់ប្រសានគ្រប់5បណ្ណៈទាំងខៈរសៈអហារយុគឺរូបអានេះកាន់តែដូចជាខ្វះអីមួយអត់គ្រប់រូបទេខ្ញុំខ្វះ8គ្រប់តែរូប4ទេខ្វះមហាភូតរូប4ខ្ញុំណែរត់ខ្វះខ្ញុំមកជារូបមាន18តែរូបតែខ្ញុំមានមហាភូតរូប4ប្រសាទរូប5ក៏ណាក់រូបកាន់តែរូបរិស័ក្តិរូបភាពរូបទីអតិយរូបមួយពីជីវិតរូបមួយនិងបរិច្ឆេទរូបមួយរួម18រូបតែមិនចា
ហ្នឹងហើយត្រូវហ្នឹងអាម៉ាសេក្នុងនិយាយក្នុងស្លាយអាម៉ាសេអត់គ្រប់ហ្នឹងមើលទៅរាប់ទៅបានប៉ុហ្នឹងហើយ18រូបហ្នឹងជាកម្មជារូបចឹងនឹកអឺមកនិយាយច្រឡំពាក្យតិចមិញអឺកម្មជារូបហ្នឹងគឺសំដៅលើរូប18ហ្នឹងអាមកនិយាយ10ទៀតនៅសល់ហ្នឹងច្រឡំទាញយកពីកម្មជារូប10មែនទេណានិយាយច្រឡំហ្មងគឺកម្មជារូប18ហ្នឹងកើតពីកម្មហ្មងណាប៉ុន្តែវាមាននៅក្នុងកម្មជារូបហ្នឹងវាមានមិនមែនមានសតកម្មសតទេវាមាន9រូបដែលកើតអំពីកម្មសតហើយនឹង9រូបទៀតអាចកើតពីសមដ្ឋានដតីប៉ុន្តែទាំង18រូបហ្នឹងឲ្យឈ្មោះថាជាកម្មជារូបសតហ្នឹងអឺដូចប្រសាទរូប5អឺភាវរូប2 7ហត្ថយៈរូប8ជីវិតរូប9ហើយហ្នឹងហើយ9ហ្នឹងកាតិកម្មសិទ្ធណាប្រសាទរូប5ភាវរូប2ហត្ថយៈរូប1ជីវិតរូប1ហ្នឹងកម្មសិទ្ធណាហ្នឹងហើយក៏ប៉ុន្តែសរុបទៅឈ្មោះថាកម្មជារូបដែរដោយសារវាកាត់ក៏កាត់អំពីកម្មជារូបដែរហើយរូបទាំង28ហ្នឹងអស់18នៅសល់10សល់10ជាអនុបាទិនរូបគឺរូបហ្នឹងមិនបានកាត់ពីកម្មជាសមដ្ឋានទេគឺ3សមដ្ឋានផ្សេងទៀតប៉ុណ្ណឹងឯងហើយឥឡូវនេះមានអីទៅយល់ច្រើនចូលគូទី9គូទី9ហ្នឹងគឺមាននិយាយអំពីសនិទ្ទេសនៈរូបនិងអនិទ្ទេសនៈរូបនឹងរូបហ្នឹងក៏ពាក្យធរទាំងអស់ហ្នឹងក៏ទៅរៀនមុខទៀតនឹងជួពាក្យហ្នឹងទៀតញាតិញោមហ្នឹងអញ្ចឹងបានថាមេរៀនថាវាពាក់ព័ន្ធគ្នាយើងកំភៃកន្លែងខ្លះដែលយើងមិនច្បាស់យើងនឹងទៅចែកគ្នាទៀតយើងមានរឿងដែលត្រូវនិយាយគ្នាច្រើនទៀតដូច្នេះសនិទ្ទេសនៈរូបហ្នឹងគឺរូបដែលកើតដែលឃើញដោយភ្នែកហ្នឹងសនិទ្ទេសនៈហ្នឹងគឺថារូបដែលឃើញដោយភ្នែកដែលឃើញបានដោយភ្នែកឬក៏ឃើញដោយភ្នែកអញ្ចឹងរូបទាំងអស់នៅក្នុងលោកនេះដែលអាចជាអារម្មណ៍របស់ភ្នែកបានគឺមានតែមួយទេគឺរូបារម្មណ៍ហ្នឹងដែលអាចជាអារម្មណ៍របស់ភ្នែកបានគឺមួយគត់គឺរូបាអារម្មណ៍អារម្មណ៍ណាណាទាំងអស់ក្នុងលោកហ្នឹងហើយភ្នែកហ្នឹងបានឃើញរូបអារម្មណ៍ហ្នឹងគឺត្រឹមតែវណ្ណៈរូបប៉ុណ្ណឹងឯងតែប៉ុណ្ណឹងឯងអត់មានរូបស្អីទេហ្នឹងហើយយើងចេះនិយាយរូបស្អាតរូបអាក្រក់រូបល្អហ្នឹងហើយរូបស្អីក្នុងលោកដែលគេសន្និមត់ហ្នឹងមានច្រើនយ៉ាងប៉ុន្តែទាំងអស់ហ្នឹងសរុបមកគឺវណ្ណៈរូបណាគឺវណ្ណៈរូបគឺរូបារម្មណ៍ហ្នឹងឯងអញ្ចឹងអារម្មណ៍មួយហ្នឹងដែលជាអារម្មណ៍របស់ភ្នែកហៅថាសនិទ្ទេសនៈរូបចំណែកឯរូបដែលនៅសល់ទៀតมันអាចជាអារម្មណ៍របស់ភ្នែកបានហ្នឹងឯងវាមិនមែនជាអារម្មណ៍របស់ភ្នែកហ្នឹងមានរហូតដល់27នឹងហៅថាអនិទ្ទេសនៈរូបនឹងអត់អាចជារំរបស់ភ្នែកបានទេវាអាចជារំរបស់ទេជា
អាចជារោមរបស់ដាតអាចជារោមរបស់ច្រមុះឬក៏កាយហ្នឹងទៅហ្នឹងអញ្ចឹងរោគដែនសាលហ្នឹងប៉ុណ្ណឹងឯងណាអត់មានអីទីជំរឿច្រើនទេអឺគណៈខ្វាញ់គុំបងចាស់ហើយសុំទោសមិត្តបងទាំងបងទាំងប្អូនទាំងអស់សុំលោកចាស់វិយលគូទី7ខ្ញុំកណាមិនចូលអត់ទួនបងអត់បានស្ដាប់សោះអធិស្ឋានបងខ្ញុំខ្វាញ់គុំលីគូទី7ដំបូងបងណាខ្វាញ់គុំលីបងអមមានញោមខាងណាបាទវីដេអូញោមមានប្រុសណាអាណាអញ្ចឹងទូទី7ម្ដងទៀតបាទបាទតន់កាលាទៀតអត់បានស្ដាប់ចូលអត់តន់មកកូនមកអធិស្ឋានព្រះអង្គណាស់វិញគុំនេះហើយញោមចាំស្ដាប់ចាក់ស្ដាប់ថ្មីទៅព្រោះឯងលោអ្នកស្ដាប់ចូលមុនវាចូលដែរដែរគេស្ដាប់ដែរដែរកណាជាសំលោកចាស់គ្រូទៀនអសិស្ស្ដាយគាត់ពិបាករៀនប្រើប្រព័ន្ធមកអឺកណាជាបើក Facebook វាបើកអត់ចេញអសតាំងតាមមួយខែទេរឿងរងឹតរបស់អង្គពីដើមមាន Facebook ជាកត់ផងដល់ឥឡូវអត់បានកត់ជាស្វាយបងសុំមកឃ្លៀខ្លះហ្នឹងហើយហ្នឹងហើយអីហ្នឹងហើយបងណាទេបាទអឺសម្បដិខៈរូបហ្នឹងសំដៅលើរូបដែលប៉ះខ្ទប់គ្នាណាប៉ះខ្ទប់រវាងគ្នានឹងគ្នាឧទាហរណ៍ដូចភ្នែកភ្នែកវាប៉ះខ្ទប់ជាមួយអីប៉ះខ្ទប់ជាមួយរូបអញ្ចឹងដោយសាររូបហ្នឹងវាមកប្រកបជាមួយនឹងចក្ខុប្រសាទហ្នឹងកន្លែងនៃការប៉ះខ្ទប់គ្នារវាងរូបនិងរូបប៉ះខ្ទប់គ្នាហ្នឹងគេហៅថាសម្បដិខៈណាប៉ះទប់គ្នាអញ្ចឹងណាមិនមែនយករូបហ្នឹងមកដាក់នៅភ្នែកទេអ្វីដែលយើងមើលឃើញហ្នឹងហៅថាប៉ះទប់ហើយពាក្យប៉ះទប់ក្នុងន័យហ្នឹងណាហ្នឹងហើយតែប៉ះទប់ផ្ទាល់មានតែតកតងនឹងរូបខាងមុខទៀតយើងនឹងនិយាយទៀតប៉ុន្តែអ្វីដែលថាពាក្យប៉ះទប់ហ្នឹងគឺសំដៅទៅលើរូបទាំងពីរហ្នឹងវាប្រកបជាមួយគ្នាបាននឹងហៅថាសបដិខៈសបដិខៈរូបសំឡេងគេចឹងហ្នឹងសំឡេងគេចូលមកប៉ះទប់ជាមួយនឹងទេជៈរបស់យើងហ្នឹងកាសប៉ះទប់កន្លែងហ្នឹងគេហៅថាសបដិខៈគឺត្រង់ហ្នឹងឯងតោះនេះខ្ញុំកន្លែងហ្នឹងផ្សេងផ្សេងទេដូចគ្នាចឹងតនតនព្រះអង្គណាបាទបន្តតិចទៀតបងនៅសល់មកឃ្លៀទៀតបងអរគុណបាញ់គុំដល់អបដិខៈអបដិខៈហ្នឹងគឺរូបហ្នឹងវាអត់ប៉ះទប់គ្នាបានវាអត់ប៉ះទប់ដូចរូបដូចសំឡេងដូចក្លិនដូចរសដូចផលតពៈទេវាលក្ខណៈมันមានការប៉ះទប់គ្នាវាអត់ពាក់ព័ន្ធគ្នាណារូបអឺគូទី7ហ្នឹងរូបហ្នឹងវាអត់ពាក់ព័ន្ធគ្នាវាអត់ប៉ះទប់គ្នាបានដោយផ្នែកវិជ្ជាចំណាកាយចិត្តទេឧទាហរណ៍រូបអីឧទាហរណ៍ដោយបេះដូងបេះដូងវាមានប៉ះទប់ជាមួយអីវាអត់មានអីដែលត្រូវប៉ះទប់គ្នាណ៎អញ្ចឹងអត់រាប់ចូលឧទាហរណ៍វិញ្ញាតរូបពីរវាអត់មានប៉ះទប់ជាមួយអីហ្នឹងហើយដើម្បីឲ្យវាលក្ខណៈប៉ះទប់គ្នាវាអត់មានអញ្ចឹងណាវាមានហេតុបច្ច័យរបស់វាដែលមានចិត្តជាសមត្ថានចង់និយាយចង់ស្ដីអញ្ចឹងទៅក៏ហេតុបច្ច័យរបស់សម្លេងគ្រប់គ្រាន់ក៏វាលឺទៅហ្នឹងហើយវាអត់មានប៉ះទប់គ្នារវាងស្អីនិងស្អីទេកាយរបស់យើងក៏អញ្ចឹងដែររូបកាយ
ការកម្រើការអីជាដើមហ្នឹងឧទាហរណ៍អញ្ចឹងណាហ្នឹងហៅថាអបដិខៈរូបហ្នឹងគឺអញ្ចឹងវាអត់មានអីដែលត្រូវប៉ះទុកគ្នាអរគុណបាទជំនឿរបស់អង្គហ្នឹងហើយបាទយើងបានឥឡូវយើងចូលគូទី10គូទី10គូទី10ហ្នឹងនិយាយពីគោចរៈគីហេកៈហ្នឹងហើយគោចរៈគីហេកៈរូបនិងអគោចរៈគីហេកៈរូបតើរូបហ្នឹងខុសគ្នាយ៉ាងម៉េចពាក្យថាគោចរៈគីហេកៈរូបហ្នឹងគឺរូបដែលរូបដែលអាចទទួលអារម្មណ៍បានណាទទួលអារម្មណ៍បានទទួលអារម្មណ៍បានហ្នឹងមាន5បានដល់ប្រសាទរូប5ប៉ុន្តែនៅក្នុងប្រសាទរូប5ហ្នឹងចែកជា2នៅក្នុងគោចរៈគីហកៈហ្នឹងណារូបដែលអាចទទួលបានហ្នឹងចែកទទួលអារម្មណ៍បានហ្នឹងចែកជា2មួយហៅថាអសម្បត្តគោចរៈរូប2ហៅថាសម្បត្តគោចរៈរូបពាក្យថាសម្បត្តគោចរៈរូបគឺរូបដែលទទួលអារម្មណ៍បានប៉ុន្តែអារម្មណ៍ហ្នឹងវាមិនមកដល់ណារូបហ្នឹងវាអត់មកដល់ទេមានអីខ្លះមានចក្ខុនិងសោតៈហ្នឹងហើយអា2ហ្នឹងផ្នែករបស់យើងនិងត្រចៀករបស់យើងហ្នឹងអារម្មណ៍ដែលមកប្រកាសយើងថាអារម្មណ៍ហ្នឹងវាមកប៉ះទប់ហើយប៉ុន្តែវាប៉ះទប់យើងនិយាយឲ្យស្រួលទៅថាវាប៉ះលក្ខណៈប្រយោលហ្នឹងហើយអារម្មណ៍ហ្នឹងអារម្មណ៍2ហ្នឹងណាវាប៉ះទប់អំពីចម្ងាយទទួលដឹងអារម្មណ៍ហ្នឹងទទួលអំពីចំចម្ងាយឧទាហរណ៍ភ្នែករបស់យើងចឹងយើងមើលពីចម្ងាយបានឃើញប្រសិនបើយើងយកម្រាមដៃមកដាក់គៀកនឹងភ្នែករបស់យើងភ្នែកយើងមើលដៃលែងឃើញហ្នឹងហើយតែបើយើងដាក់កម្លាតឆ្ងាយពីភ្នែករបស់យើងមួយទឹកពីទឹកមួយចានពីចានអាមឬក៏កាន់ទៅឆ្ងាយអីចឹងទៅអាស្រ័យលើកម្លាំងភ្នែកឬក៏ភ្នែករបស់យើងច្បាស់ប៉ុណ្ណាគេមើលឃើញប៉ុណ្ណឹងតែដាក់គៀកផ្នែកម្ដងផ្នែកគឺមើលឡើងឃើញតែម្ដងអញ្ចឹងហើយបានថាវាឃើញលក្ខណៈពីចម្ងាយឃើញលក្ខណៈប្រយោលពីចម្ងាយអញ្ចឹងណាហ្នឹងហើយមានន័យថាអារម្មណ៍ហ្នឹងវាអត់ទាន់មកដល់ទេយើងអាចមើលបានហ្នឹងហៅថាអសម្បត្តហ្នឹងហើយផ្នែកហ្នឹងត្រជាសំឡេងសំឡេងដែលយើងឮមិនទាល់ចាំបាច់គេមកនិយាយឬក៏យកសំឡេងហ្នឹងមកញុកក្នុងត្រចៀកយើងហ្មងទេអាហ្នឹងនិយាយញុកមកត្រចៀកលែងលឺហើយហ្នឹងហើយអញ្ចឹងយើងអាចឮគេនិយាយឧទាហរណ៍ញាតិញោមឮអាត្មាកំពុងនិយាយនេះមិនមែនយកសំឡេងទៅដាក់ត្រចៀកទេអាចដាក់នឹងកាសត្រចៀកក៏បានដែរអ្នកខ្លះក៏យកកាសយកដាក់ត្រចៀកស្ដាប់ធោស្ដាប់ចម្រៀងស្ដាប់ស្អីស្អីហ្នឹងអាចនិយាយទូរស័ព្ទជាមួយអ្នកណាណាដាក់ត្រចៀកដាក់ក៏ដាក់ទៅប៉ុន្តែវាអត់តាន់ប៉ះជាមួយប្រសាទរូបប្រសិនបើសំឡេងហ្នឹងវាមានន័យថាវាប្រសពគ្នាជាមួយនឹងប៉ះគ្នាផ្ទាល់ជាមួយនឹងប្រសាទរូបហ្មងលែងឮវាខ្ទប់វាបិទអត់ឲ្យឮតែម្ដងដូចដៃរបស់យើងប៉ះខ្ទប់នឹងភ្នែកអញ្ចឹងដូចលក្ខណៈយកដៃមកខ្ទប់ភ្នែកអញ្ចឹងវាលែងឃើញហើយសំឡេងដូចគ្នាអញ្ចឹងញាតិញោមឮពីចំចម្ងាយក៏ឮពីចម្ងាយណែលោកសូធរពីក្រៅអីស្រោបចូលមកញោមឮហើយញោមស្ដាប់ក៏មិនមែនយកទូរស័ព្ទមកដាក់ក្បែរទៅជាដែរញោម
ដាក់កដាក់ទៅវាអត់លឺប៉ុន្តែយើងគ្រាន់តែបើក speaker មកលឺភ្លាមហ្នឹងហើយហ្នឹងហៅថាដោយរូបហ្នឹងមិនទាន់មកដល់ចំណែកទី2សម្បត្តៈគោចរៈរូបវិញរូបដែលទទួលអារម្មណ៍ដែលមកដល់ទាល់តែអារម្មណ៍ហ្នឹងមកដល់ទៅកាត់ឡើងណាទៅប្រសាទរូប3ទៀតគឺខៀនប្រសាទជីវហាប្រសាទកាយប្រសាទហ្នឹងកាត់ឡើងហ្នឹងហើយឧទាហរណ៍ដូចជាច្រមុះមករបស់យើងទទួលក្លិនបានមិនយកក្លិនហ្នឹងមកដាក់នឹងក្នុងច្រមុះហ្នឹងទេអឺវាមិនដាក់នៅក្នុងច្រមុះពិតមែនប៉ុន្តែទាល់តែក្លិនហ្នឹងវាមកផ្សែងក្លិនហ្នឹងវាមកចូលក្នុងច្រមុះហ្នឹងតែម្ដងឧទាហរណ៍ថាគេបំពងខ្ទឹមឈ្ងុយហ្នឹងឈ្ងុយអញ្ចឹងពេលខ្លះគេស្លយផ្ទះគេណោះប៉ុន្តែទាល់តែក្លិនហ្នឹងវាតាមរយៈខ្យល់តាមរយៈខ្យល់ហ្នឹងវាមកឆ្លងកាត់ច្រមុះរបស់យើងទើបយើងធុំក្លិនឃើញទេអញ្ចឹងវាទាល់តែក្លិនហ្នឹងវាមកចូលនៅក្នុងច្រមុះតែម្ដងអញ្ចឹងបើសិនជាក្លិនហ្នឹងវាអត់ឆ្លងកាត់ច្រមុះទេក៏អារម្មណ៍ហ្នឹងទទួលមិនបានដែរហ្នឹងអារម្មណ៍ហ្នឹងទទួលមិនបានទេតើតែអារម្មណ៍ហ្នឹងវាមកប្រកាសជាមួយនឹងច្រមុះហ្នឹងឬក៏យើងចង់ហិតផ្កាជួនកាលយើងដើរកាត់ផ្កាក៏គោប៉ុន្តែអត់ធុំក្លិនអីទាំងអស់ហ្នឹងហើយជួនកាលតើយើងយកច្រមុះយើងទៅហិតជាមួយក្លិនហ្នឹងបានធុំក្លិនអញ្ចឹងទៅក៏មានឧទាហរណ៍ជាក់ស្ដែងខ្លះយើងជិះឡានយើងជិះឡានមានពេលខ្លះយើងជិះកាត់លូទឹកស្អុយប្រសិនបើយើងជិះឡានហ្នឹងត្រាប់តែខ្យល់ហ្នឹងវាអត់ក្លិនហ្នឹងវាចូលក្នុងឡានប៉ុន្តែក្លិនហ្នឹងខ្យល់យើងអង្គុយពីលើខ្យល់អីចឹងទៅហ្នឹងហើយក្លិនហ្នឹងវាជះទៅកាន់អ្នកក្រោមខ្យល់អ្នកលើខ្យល់អត់ធុំក្លិនហ្នឹងអញ្ចឹងទៅដូចយើងជិះឡានមានអ្នកដើរខ្យល់អីផោមយើងហៅផោមមួយអញ្ចឹងទៅហ្នឹងហើយជួនកាលមកឡានហ្នឹងមិនមែនស្អុយទាំងអស់គ្នាទេខ្យល់វាទៅណាស្អុយតែអ្នកនោះមានតែយើងក្រោមខ្យល់គឺយើងនឹងប្រកបជាធុំក្លិនអ្នកនោះហ្នឹងអញ្ចឹងហេតុអីក្នុងមកឡានមានអ្នកធុំមានអ្នកអត់ដោយសារតែក្លិនហ្នឹងវាអត់មកឆ្លងកាត់ច្រមុះអញ្ចឹងបានថាសម្បត្តៈហ្នឹងគឺថាផ្ទាល់តែប៉ះតែម្ដងប៉ះច្រមុះតែម្ដងតែបើសំឡេងខុសគ្នាសំឡេងឬក៏ញាតិញោមហ្នឹងហើយសំឡេងនិយាយពីសំឡេងប្រៀបធៀបអ្នកខ្លះពីរច្រឡំគ្នាណាសំឡេងមនុស្សម្នាក់ស្រែកក្នុងឡានឧបមាថាគាត់ភ្ញាក់រឿងអីមួយហ្នឹងទៅភ្ញាក់ឯងគាត់ស្រែកសំឡេងរឿងខ្លាំងហើយមនុស្សទាំងអស់គ្នាអត់គេងលក់ឯងស្រែកមកវាក់ទោះបីអ្នកនៅលើខ្យល់ក៏ដោយអ្នកនៅក្រោមខ្យល់ក៏ដោយឮទាំងអស់គ្នាມັນចាំបាច់សំឡេងហ្នឹងមកឆ្លងកាត់ទាល់តែមកលក្ខណៈដូចជាលក្ខណៈក្លិនទេក្លិនតើមានផ្សែងឬក៏ចំហាយអីចឹងតែសំឡេងខុសគ្នាហ្នឹងហើយសំឡេងខុសគ្នាក្តឹងក៏បែកឯណាមួយនៅឯណាឯណីមិនលើក្តឹងមកដល់យើងឮភ្លាមគេខ្លះចំងាយ1គីឡូ2គីឡូដីនោះតែខុសគ្នាក្លិនអត់ចឹងទេគេឆ្លោនៅចំងាយ4 5ផ្ទះណាចងាយកន្លះគីឡូដីអត់អាចមកធុំក្លិនដល់យើងបានទេតែបើ
ទុះកង់ឡានឬក៏សំឡេងដែលលឺខ្លាំងរន្ទះបាញ់គោលាន់នៅឯលើឯនោះយើងលឺបានតែបើឆានៅអីពពកឯនោះគឺឆាក្តៅនៅពពកឯយើងមានតែធុំក្លិនណានៅណែបានតែបើគោលាន់នៅលើមេឃអាចលឺបានដូចស្អីវាមិនចាំបាច់សំឡេងហ្នឹងមកដល់ទេវាអាចពីចម្ងាយក៏ទទួលបានតែក្លិនខុសគ្នាយ៉ាងយើងមិនអាចចឹងបានទេនឹងចឹងចឹងលក្ខណៈហ្នឹងគឺថាវាទទួលអារម្មណ៍ដែលតលតែអារម្មណ៍ហ្នឹងមកដល់លក្ខណៈចឹងណាហ្នឹងអាមួយទៀតអណ្ដាតហ្នឹងអណ្ដាតហ្នឹងក៏ដូចគ្នាតលតែយកហាហ្នឹងមកដាក់មាត់មកតែអត់ដាក់ទេអត់អាចប្រន្តហិតក្លិនឆ្អែតអីវាអត់ទេបានដឹងរស់ប្រន្តហិតក្លិនអត់ទេហើយឲ្យអ្នកញ៉ាំជំនួសក៏ញ៉ាំមិនបានដែរហ្នឹងចំណែកកាយក៏ដូចគ្នាណាតលប៉ះតលហ្នឹងប៉ះតលទៅដឹងក៏ហ្នឹងប៉ុណ្្នឹងឯងតលនេះញ៉ាំញ៉ាំកន្លែងហ្នឹងតលនេះអាចសួរបានណាអាប៉ះទៅទៀតចឹងតនបងបងណាចឹងនៅសាលទាំងប្រមាណទៀតណាលើកដក5នឹងចេញទៅនៅសាល23រូបទៀតគឺជារូបដែលប៉ះតុបអារម្មណ៍ដែលមកប៉ះតុបហ្នឹងវាអត់វាយើងប្រែថាវាប្រែតែមិនមែនប្រែថាប៉ះតុបទេណាដូចប្រែថាប្រែថាមិនខ្លាំងហ្នឹងថារូបដែលទទួលការប៉ះតុបនឹងអារម្មណ៍មិនបានអញ្ចឹងទទួលរូបប៉ះតុបអារម្មណ៍មិនបានហ្នឹងឯងថាអញ្ចឹងយើច្រឡំគ្នាដូចជាប៉ះតុបមួយទៀតតាមពិតអាហ្នឹងបើយើងប្រែទៅវាទទួលអារម្មណ៍អាចទទួលអារម្មណ៍បានហើយនឹងទទួលអារម្មណ៍មិនបានហ្នឹងគឺលោកដាក់បច្ចៈប៉ះតុបមួយទៀតហ្នឹងដើម្បីងាយយល់ណាហ្នឹងហ្នឹងហើយប៉ុណ្ណឹងឯងញាតិញោមរូបខ្លះដែលយើងមើលទៅវាអត់មានតកតែងជាមួយនឹងការទទួលអារម្មណ៍លក្ខណៈការដឹងអារម្មណ៍ដោយសភាពការឃើញការលឺអីហ្នឹងវាមិនមែនលក្ខណៈអញ្ចឹងណាអញ្ចឹងហើយបានថាជាអកោចរហ្នឹងអកោចរវាអត់ត្រាច់ទៅដើម្បីឲ្យមានការដឹងនៅអារម្មណ៍ហ្នឹងហើយកណាបាញ់គុំលោកចាស់ពីគូទី9មកចំណាយរូប27មិនតមកដល់ដក5អញ្ចឹងក្នុងទី10ចំណាយរូបនៅសំ23នៅខប់មួយបង27ដល់5បើដឹងជាសភៅនឹងសរសេរច្រឡំឬខ្ញុំកណានឹងច្រឡំបងថាអូនគុំមួយអូនជួយមើលមើលសម្ពួរ738អូនតែគូទី9នេះចំណាយរូប27ហើយបងអីឃើញឃើញពួកអីអ្នកបងពួកអីរូបនឹងយករូប28កណាដកបើសាត្រុក5ទៀតនៅសល់20ហេចា27អញ្ចឹងហ៎28អ្នកបងរឿង28ក្នុងរូប28ហ្នឹងចា
ញ៉ាំចេះក្នុងគេសុំ3ត្រឹមត្រូវឯងខ្ញុំសុំសួរទៅវិញណាខ្ញុំអត់យល់អូនគូទី9ហ្នឹងដាក់សនិទស្សនៈរូបណាប្រែថារូបឃើញដល់ណែដល់ក្នុងនេះបានដល់អារម្មណ៍មួយគឺពណ៌ផ្សេងគ្នាចំណែករូប27បាទបូកទាំង1ហ្នឹងដែរបងអូនឯងអត់ទេអាហ្នឹងអីអាហ្នឹងក៏រូប28ដែរដកអីរូបអារម្មណ៍ចេញទៅមួយចេញនៅ27ដែលនៅសល់มันអាចមើលឃើញបានទេអញ្ចឹងចា៎បងអរគុណអរគុណត្រូវយល់ចាអរគុណឆ្លងទៅណាអរគុណអូនលោកចាំតទៀតទេបងតើណែតាក់ទងទៅនឹងរូបណាតាក់ទងរូបហ្នឹងគឺតាមណែមិញថ្ងៃរូប23ទៀតហ្នឹងគឺมันមានការប៉ះផ្ទុករវាងអារម្មណ៍ឬក៏มันទីទីកោចអីទេហ្នឹងហើយចឹងហើយបានហៅថាជាអកោចរៈហ្នឹងហើយឥឡូវគូទី11គូទី11គឺតកតងទៅនឹងតតងនឹងអវិនិភកគរូបបាទអវិនិភកគរូបនិងវិនិភកគរូបគឺអវិនិភកគរូបនឹងយើងធ្លាប់បានលើហើយឥឡូវនឹងយើងស្គាល់ទាំងអស់គ្នាហើយរៀនទៅមុខទៀតនឹងនិយាយច្រើនអវិនិភកគរូប8ហ្នឹងអញ្ចឹងយើងចាំពាក្យហ្នឹងឲ្យហើយអមាយរាប់ឲ្យទៀតឲ្យនិយាយវិញនិភពរូបហ្នឹងយើងស្គាល់យើងស្គាល់មុខគាត់ដែរហ្នឹងហើយហើយអង្គធម៌ទាំងអស់ដែលយើងរៀនហ្នឹងត្រូវសិតតែរៀនដែលត្រូវយល់ហើយត្រូវចាំណាខ្ញុំនិយាយទៅមុខទៅមុខទៀតរៀនហ្នឹងយើងជាខ្លះប្រាយើងមិនបាច់បកហើយមិនបាច់រាប់ឲ្យទៀតទេអញ្ចឹងនៅក្នុងអវិនិភពរូបពាក្យថាអវិនិភពរូបហ្នឹងមានន័យថារូបដែលមិនបែកពីគ្នារូបទាំងអស់ហ្នឹងគឺអត់ចេះបែកពីគ្នាដាច់ខាតតែបែកពីគ្នាមិនបានទេហ្នឹងបែកពីគ្នាមិនបានទេគ្រប់វត្ថុធាតុតូចទៅប៉ុណ្ណាតែងតែមានរូប8ហ្នឹងគឺមានមហាភូតរូប4ប្រសាទរូបប្រសាទអត់ទៅមហាភូតរូប4វណ្ណៈ1ចន្ទៈ1រសៈ1អាហារ1អាហារក៏បានអោជាក៏បានហ្នឹងកណ្ណៈកន្ធៈរសៈអោជាហ្នឹងអញ្ចឹងនៅក្នុងរសៈមិនមែនជាអាហារទេណារសៈគឺសំដៅទៅលើរសជាតិដែលប៉ះទប់ជាមួយនឹងដាតែអោជាសំដៅទៅលើអាហារហ្នឹងដែលបានបរិភោគចូលទៅហ្នឹង
ជាឈ្មោះនៃអាហារដូច្នេះរូបតូចប៉ុណ្ណាក៏ដោយគេហៅថាបរមាណោដែលតូចជាលក្ខណៈបរមាណោតូចប៉ុណ្ណាក៏ដោយក៏មានរូប8ហ្នឹងប្រសិនអត់មានរូប8ហ្នឹងយើងអត់អាចធ្វើរូបហ្នឹងឲ្យវាដូចក្របបរមាណោដែលគេធ្វើហ្នឹងតូចក៏ប៉ុណ្ណឹងលក្ខណៈខ្យល់លក្ខណៈផ្សែងអីយ៉ាងម៉េចក៏មានរូប8ហ្នឹងដែរបើអញ្ចឹងយើងមិនមានក្លិនមានអីកើតឧទាហរណ៍ដូចក្លិនដែលយើងធុំរាល់ថ្ងៃហ្នឹងក្លិនផ្សែងគេដុតកង់ឡានគេដុតសំរាមគេធ្វើម្ហូបអាផ្សែងហ្នឹងលក្ខណៈហ្នឹងវាលក្ខណៈប្រកបបានព្រោះនៅវាតូចយើងពិបាកចាប់ពិបាកប៉ះពាល់ប៉ុន្តែវាមានលក្ខណៈអាចជាមហាពុទ្ធរូបប៉ុន្តែគ្រាន់តែវាលក្ខណៈល្អិតទេតាមគេហៅថាបរមាណោហ្នឹងចឹងទោះបីជាតូចលក្ខណៈបរមាណោក៏ដោយហ្នឹងហើយក៏គង់មានមហាភូតរូប4ណានៅក្នុងហ្នឹងវាមានពណ៌នៅក្នុងហ្នឹងប៉ុន្តែដោយសារល្អិតពេកយើងពិបាកប៉ុន្តែបើសិនជាយើងមានវិធីដើម្បីចាប់យកនៅរបស់ហ្នឹងមានម៉ាស៊ីនអីគេចាប់ទាញនៅវត្ថុហ្នឹងបានគេអាចចាប់បានហ្នឹងបរមាណោក៏គេធ្វើមានវិធីទុកដើម្បីកុំឲ្យបរមាណោហ្នឹងវាកុំអាចចូលបានអីចឹងទៅល្អិតប៉ុណ្ណាក៏ដោយក៏គេអាចដឹងបានប៉ះបានដោយសារឲ្យតែវាជារូបធម៌គេមានវិធី scan មានវិធីធ្វើរហូតដល់តែបរិយរូបហ្នឹងឲ្យច្បាស់ហ្នឹងបរិយរូបហ្នឹងឲ្យច្បាស់បានហ្នឹងគ្រាន់ថាផ្នែករបស់យើងធម្មតាវាបាក់មើលដោយសារវាល្អិតពេកតែឲ្យតែជារូបធម៌គឺតែងតែមាន8ហ្នឹងនឹងមហាពុទ្ធរូប4បណ្ណៈកន្ធរសៈអោឲ្យជាតូចប៉ុណ្ណាក៏ដែរវាលែងតែអត់រូបតែម្ដងដូចពពកដូចអីលើមេឃជាលក្ខណៈយើងមើលឃើញអីវាប្រកបច្បាស់បានដូចស្អីមានមហាពុទ្ធរូបហ្នឹងឯងជាលក្ខណៈផ្សែងមែនតែវាមានមហាពុទ្ធរូបប្រកបឲ្យយើងឃើញចឹងដែរហើយវាបំបែកទៅជាផ្នែកតូចណាមួយក៏ប្រគំតែមាន8ហ្នឹងដូចគ្នាបងនឹងចឹងនឹងហៅថាអវិនិភោគរូប8ហើយអត់មានរូបអីមកខាំងវាទេយើងនឹងរៀនអំពីកលាបរូបណានឹងរូបកលាបហ្នឹងយើងនឹងរៀនទៅយើងឃើញថាបរិឆេទរូបដែលរូបកាត់ផ្ដាច់ខាំងរវាងរូបមួយនិងរូបមួយហ្នឹងគឺខាំងរបស់អវិនិភោគរូបទេអត់អាចទៅកាត់ផ្ដាច់រូបទាំង8ហ្នឹងឲ្យដាច់ផ្សេងគ្នាដោយយកបរិឆេទរូបមកកាត់ផ្ដាច់ក៏អត់មានដែរអត់មានដីនៅដីដីទឹកនៅដីទឹកភ្លើងនៅដីភ្លើងនៅក្នុងវត្ថុធាតុមួយគឺអត់បាននេះគឺនៅជាប់គ្នាជានិច្ចរបស់ទាំងហ្នឹងណាញោមនៅជាប់គ្នាជានិច្ចអញ្ចឹងហើយបានបរិឆេទទៅរូបក៏អត់មានអំណាចដើម្បីទៅកាត់ផ្ដាច់នៅរូបហ្នឹងឲ្យវាផ្សេងគ្នាទេតែបានគេហៅថាអវិនិភោគគឺរូបនោះឯងចំណែករូបដែលនៅសល់ទៀតហៅថាអវិនិភោគរូបគឺរូបដែលបែកចេញពីគ្នាបានហ្នឹងមាន20រូបអស់8ហើយចាំ20ហ្នឹងមានផ្សេងគ្នាដាច់ពីគ្នាចឹងទៅថាភ្នែកទៅតាមភ្នែកតិចនៅតាមតិចច្រមុះនៅតាមច្រមុះហ្នឹងផ្សេងគ្នាទាំងអស់មិនអត់មានជាប់គ្នាពាក់ព័ន្ធគ្នាទេបេះដូងនៅបេះដូងចឹងទៅហ្នឹងចឹងផ្សេងធៀបផ្សេងទៀតវានៅផ្សេងគ្នាចឹងទៅដោយទោះបីវាជាប់គ្នាក៏ផ្ដាច់ពីគ្នាបានឧទាហរណ៍បេះដូងនៅមួយសរសៃអាចកាត់សរសៃចេញបានហ្នឹងហើយអ
ហើយយើងអត់អាចចាត់ថាដីទឹកដីខ្យល់ក្នុងវត្ថុនឹងមួយយើងកាត់ដីឲ្យចេញដីឡែកទឹកឲ្យចេញដីឡែកក៏កាត់មិនបានដែរវាជាប់គ្នាទោះបីដកវត្ថុម្ដុំនឹងចេញមកវាមានដីទឹកដីខ្យល់នៅក្នុងហ្នឹងឧទាហរណ៍បាយមួយគ្រាប់ចេះគ្រាប់បាយមួយគ្រាប់យើងចង់កាត់ឲ្យចេញណាធាតុដីឯណាធាតុទឹកឯណាធាតុភ្លើងអត់មានកាត់ឲ្យចេញពីគ្នាបានទេអត់កាត់បំបែកពុះជំរាដុំបាយនឹងជា100បំណែកក៏ដោយក៏នៅតែមានធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់វណ្ណកន្ធរសៈអស់ជានៅក្នុងនឹងទាំងទាំងអស់អញ្ចឹងបានរូប8ហ្នឹងកាត់ផ្ដាច់មិនបានមិនបែកគ្នាហើយសល់ពីនោះអាចផ្សេងពីគ្នាបានកាត់បំបែកពីគ្នាបានអញ្ចឹងចាប់ហើយញាតិញោមប៉ុណ្ណឹងឯងរូបក្នុងទុកករណីតាខាងគុំបងបងបញ្យល់អត្ថកថាចាស់ពោលថាបន្តពី10បងទី10បងបញ្យល់ទៅអានយល់ហើយបោះឆែក9មកទេបងបញ្យល់ឲ្យប៉ុន្តែក្នុងសភើបោះឆែក9ហ្នឹងលោកដាក់អត្ថកថាចាស់លោកបើពោលថាអារម្មណ៍មិនបានអារម្មណ៍ឈ្មោះអីឈ្មោះអីចឹងបងតែប្រមាណកំពុងប្រមាណបន្តទៀតបងអានហ្នឹងខ្មែរអាចពីគ្នាហ្នឹងមានណាបញ្យលសរុបហើយតឥឡូវហ្នឹងអានតិចប៉ុន្តែតាមពិតទៅខ្មែរបញ្យលសរុបហើយខ្ជិលខ្មែរមិនខ្ជិលនិយាយពាក្យអត្ថកថាហ្នឹងប៉ុន្តែនិយាយនៅរួមបើដូចគ្នាទេ40,000ណាឥឡូវខ្មែរអានឲ្យតិចចាស់ណាខ្ញុំមិនយល់ទៅណាយ៉ាងស្រួលអញ្ចឹងអត្ថកថាចាស់លោកពោលថាអារម្មណ៍ដែលឈ្មោះថាសម្បត្តិព្រោះណាអារម្មណ៍ដែលឈ្មោះថាសម្បត្តិហ្នឹងព្រោះអារម្មណ៍ហ្នឹងឯងមកកាន់កន្លងនៃចក្ខុឬក៏សោតៈហ្នឹងហើយហ្នឹងពាក្យថាសម្បត្តិតវាមិនន័យទៅថាវាមកកាន់កន្លងហ្នឹងពិតមែនហើយពណ៌មណ្ឌលនៃព្រះអាទិត្យនិងព្រះច័ន្ទនិងព្រះអាទិត្យនៅឆ្ងាយរហូតដល់40,000ណា42,000យោជណាហ្នឹងវាចំណាយពីយើងទៅណាព្រះអាទិត្យនិងព្រះច័ន្ទហ្នឹងគឺ42,000យោជហើយក៏យើងអាចមើលបានខ្ញុំអាចមកប៉ះទប់នឹងចក្ខុប្រសាទយើងបានពណ៌ហ្នឹងគេឆ្ងាយណាស់យើងមើលព្រះអាទិត្យព្រះច័ន្ទឆ្ងាយមែនទែនតែយើងអាចមើលបានចឹងព្រះតិតព្រះច័ន្ទមានចុះមកឲ្យយើងមើលណានៅតែគាត់ហ្នឹងព្រះតិតព្រះច័ន្ទប៉ុន្តែយើងមើលពីចង្អាយឃើញបានដោយសារវាអីណាវារូបហ្នឹងឲ្យឈ្មោះអីហៅថាអសម្បត្តកោចរៈទីហេកៈណាវាអត់ចាំបាច់ព្រះច័ន្ទព្រះតិតមកប្រកាសចំពោះមុខយើងប៉ុន្តែយើងអាចមើលបានណាអញ្ចឹងបានហៅថាអារម្មណ៍ហ្នឹងដែលមិនចាំបាច់មកដល់ទេវានៅឆ្ងាយក៏បានសំបីប្រកាសតាំងនៅឆ្ងាយក៏ឈ្មោះថាសម្បត្តិដូចគ្នាហ្នឹងហ្នឹងអថាកថាចាស់លោកពយល់ថាសំបីនៅឆ្ងាយហ្នឹងក៏ឈ្មោះថាសម្បត្តិដែរហ្នឹងហើយអាហ្នឹងគ្រាន់តែអថាកថាចាស់លោកពោលពយល់ទេថាដោយសារអារម្មណ៍ហ្នឹងវាមកប៉ះផ្ទាល់ក៏លោកលើកថាហ្នឹងក៏ជាសម្បត្តិបានដែរទៅតាមពិតនៅក្នុងហ្នឹងមិនវាមិនមែនជាសម្បត្តិទេវាជាអសម្បត្តិអាហ្នឹងអថាកថាចាស់ណាដែលលោកពោលមក
លោកបញ្ជាក់ថារូបដែលមកប្រកាសនឹងភ្នែកហ្នឹងក៏ឈ្មោះថាការមកដល់ការប៉ះទប់ដែរតែតាមអត្ថន័យគម្ពីរព្រះអភិធម្មលោកមិនបានពោលដូច្នេះទេនៅក្នុងអារម្មណ៍ហ្នឹងដែលវាមិនដល់ភ្នែកយើងណាវាមិនចាំបាច់មកប៉ះជាមួយនឹងភ្នែកយើងវានៅលក្ខណៈឆ្ងាយអញ្ចឹងលោកមិនហៅថាសម្បត្តិទេលោកហៅថាអសម្បត្តិវិញអញ្ចឹងណាហ្នឹងអត្ថកថាចាស់លោកពោលអញ្ចឹងហើយសក្តីហ្នឹងព្រះពុទ្ធឃោសាចារ្យហ្នឹងលោកពោលថាអារម្មណ៍ដែលឈ្មោះថាសម្បត្តិហ្នឹងព្រោះអារម្មណ៍ហ្នឹងមកកាន់កន្លងក៏ពិតតែពណ៌មណ្ឌលព្រះច័ន្ទនិងព្រះអាទិត្យហ្នឹងមិនមកដល់ចក្ខុប្រសាទទេក៏ប្រកាសតាំងនៅក្នុងឆ្ងាយនោះឯងសំបីសំឡេងក៏គប្បីជះមកបន្តបន្តគ្នាបើកើតក្នុងទីឆ្ងាយរមែងបានលឺក្នុងពេលយូរដែរព្រោះមកដោយការប៉ះទប់តតគ្នាដូចយើងលឺផ្គរលាន់ក្រោយពីពន្លឺផ្លេកបន្ទោលការប៉ះទប់ដល់សោតប្រសាទក៏មិនប្រកាសថាសំឡេងនោះនៅទិសខាងឯណោះឯណោះព្រោះដូច្នោះសោតចក្ខុនិងសោតៈនឹងទៅមានអារម្មណ៍ដែលជាអសម្បត្តៈប៉ុណ្ណោះដូច្នេះអធិកថាចាស់នឹងត្រូវបានបដិសេធដោយព្រះពុទ្ធឃោសាចារ្យពុទ្ធឃោសាចារ្យនឹងលោកបដិសេធពាក្យហ្នឹងណាក្តីហ្នឹងគឺវាមិនមែនជាសម្បត្តៈទេទោះបីជាប្រកាសមកក៏ដោយប៉ុន្តែវាមិនប្រកាសដូចថាសំឡេងអីអញ្ចឹងក្តឹងមកយើងមិនដឹងថាវានៅឯណាវាទិសណាយើងដឹងថានៅលើជួនកាលយើងមិនដឹងថាវាមកពីណាទុះគ្រាប់បែកបឹងអញ្ចឹងមកកំភ្លើងបាញ់ផឹងអីអញ្ចឹងមកវាឆ្ងាយហើយអត់ប្រកបមិនដឹងថានៅទិសណាអញ្ចឹងហើយក៏វាលក្ខណៈមិនប្រកបអញ្ចឹងណាមិនចាំបាច់ប្រកបមកចំពោះមុខទេក៏មើលឃើញក៏លឺបានដូច្នេះហៅថាជាអសម្បត្តិបានហើយអញ្ចឹងពាក្យសម្បត្តិពាក្យបុរាណហ្នឹងគឺត្រូវបានផ្ទាស់ជាមួយនឹងគម្ពីរព្រះអភិធម្មនិងព្រះពុទ្ធឃោសាចារ្យហ្នឹងហ្នឹងប៉ុណ្ណឹងអញ្ញោមអញ្ចឹងអាមាខ្ជិលអានហ្នឹងគាត់តែពាក្យចំទាស់គ្នាទេអញ្ចឹងទៅកណាអូគាត់ស្អប់គាត់ឆ្ងល់អើហ្នឹងក៏យល់ដែរបងអរគុណណាបាញ់ពុកហ្នឹងអញ្ចឹងយើងចាប់ប៉ុណ្្នឹងឯងញោមនៅក្នុងទុកណីហើយចាប់នៃទី2ឯងរូប5នៃរបស់យើងមានសំណួរអីទេញោមតាំងពីលេខគូទី1រហូតដល់គូ11ហ្នឹងបាទទេយើងតទៅមុខទៀតនៅរៀនយើងអញ្ចឹងយើងចាប់រូបវិភាគណីយើងចូលនៃថ្មីឈ្មោះថារូបសមដ្ឋាននៃទី3ណារូបសមដ្ឋានអញ្ចឹងថ្ងៃនេះយើងរៀនពីសមដ្ឋានរបស់រូបម្ដងចិត្តចាប់ហើយញ៉ាំយើងណាលឿនទេសភៅហ្នឹង247ឥឡូវហ្នឹងយើងរៀនអស់អមនៅក្នុងបរិឆេទហ្នឹងខ្ញុំមិនសភៅខ្ញុំលេងមើលកន្លងធ្វើទាំងមូលអញ្ចឹងយើងរៀនអស់
149ណាចឹងសាលសង្ហានជាមិនដល់100ទំព័រទេទេចាតែនៅស្មារតីខែបខែបក្នុងសភៅនឹងទៀតទៅវាមិនយូរទេតែមួយខែទៀតអាចចាំអឺអញ្ចឹងអឺលោកដីទី3នេះឥឡូវនេះអឺចង់ឲ្យញោមអានតិចទៅកុំឲ្យអាត្មានិយាយអ្នកឯងសឹកឲ្យលាយឡំសម្លេងញោមខ្លះទៅអឺអ្នកញោមណាអាចជួយអានពួកក្នុងនេះមានពាក្យបាលីច្រើនណាមានមិនច្រើនហ្មងទេមានគាថាខ្លះសង្ហគាថាអ្នកញោមណាអាចជួយអានកម្មជារូបកម្មសមដ្ឋានតិចចាប់កម្មអរគុណមកកាលោកចក្រសូមគោរពពីរដ្ឋរបស់អ្នកនាងគ្រូឯងលោកចាអានដល់ណាមកចាអានពីកម្មសមុទ្រថាណែកម្មហ្នឹងហើយអានពីពាក្យអត់ដល់ចិត្តទេសូមកម្មហ្នឹងហើយឲ្យចាប់ព្រឹងកម្មហ្នឹងដែរហ្នឹងរូបន័យទី3រូបសមុទ្រថាសមុទ្រថាមានវចនៈថាថាសមុទ្រថាហន្តិជាយន្តិអេតេណាតិសមុទ្ឋានังរូបទាំងឡាយរមែងតាំងឡើងគឺរមែងកាត់ដោយធម៌នេះព្រោះហេតុនោះធម៌ដែលជាហេតុឲ្យរូបកើតនោះទើបឈ្មោះថាសមុទ្ឋានសង្ឃៈគាថាទី6ឬទី7អត្ថារសัพพันนรสะเตระสัทเวเตสะติยะกัมมะจิตตาตุกาหาระจีนิหาตยะถาหกมังเจยะเมเนติรูปานังสภิวะตาหิเกวะลังลักขณานิเนเจยันเตเกเหเจยติปกาสิตังรูปใดกาดอัมปีกัมจิตอุตตะนังอาหาเมนตามลำดับคือกัมมะកម្មសមុទ្ឋានរូប18ចិត្តសមុទ្ឋានរូប15ឧតុសមុទ្ឋានរូប13អាហារសមុទ្ឋានរូប12ព្រះមានប្រភិយទ្រង់ប្រកាសថាលក្ខណៈរូប4មានឧបច្ចយៈរូបជាដើមមិនកើតអំពីសមុទ្ឋានណាណាឡើយព្រោះជាសភាវៈនៃរូបដែលកំពុងកើតជាដើមតែម្យ៉ាងសមុទ្ឋានវិតកម្មបានដល់ចេតនា25ពីចិត្តៈបានដល់ចិត្តតុបាទៈ75វាចិត្ត14គឺវាទ្វី10ហ្នឹងអារូបប្រវចរវិបាក4ហ្នឹងចា៎ហើយ3ឧតុបានដល់ភាពក្តៅនិងភាពត្រជាក់4អាហាររូបបានដល់ឲ្យជាដែលមាននៅក្នុងនៅខាងក្នុងនិងខាងក្រៅ1កម្មសមុទ្ឋានកម្មបានដល់ចេតនា25ប្រភេទគឺចេតនាក្នុងអកុសលចិត្ត12ក្នុងមហាកុសលចិត្ត8ក្នុងរូបាវចរៈកុសលចិត្ត5ដែលស្រេចហើយក្នុងអតីតភពឬក្នុងបច្ចុប្បន្នភព
រមែងជាបច្ច័យឲ្យរូបកាត់ឡើងក្នុងអច្ឆតិកៈសន្តានរបស់សត្វទាំងឡាយគ្រប់ខណៈរបស់ចិត្តតាំងអំពីបដិសន្ធិគឺតាំងអំពីឧបាទកណៈភិតកណៈនិងភង្គកណៈរបស់បដិសន្ធិចិត្តជាដើមកម្មជរូបទាំងនេះនឹងប្រកបនៅត្រឹម7ខណៈថ្មីរបស់ចិត្តហើយក៏រលត់ទៅព្រមជាមួយចិត្តតអំពីនោះក៏មានកម្មជារូបថ្មីកើតឡើងទៀតហើយក៏រលត់ទៅព្រមជាមួយចិត្តតាមដែលពោលមកហើយជាយ៉ាងនេះរហូតដល់ចុតិចិត្តកើតឡើងហើយរលត់ព្រមជាមួយចិត្តក្នុងភពនេះចេតនាដែលជាកម្មទាំងអស់មាន33តែកម្មដែលធ្វើឲ្យរូបកើតមាន25ប៉ុណ្ណោះចំណែកកម្មដែលមិនមានធ្វើឲ្យរូបកើតមាន8គឺអរូបាវចរៈកុសលកម្ម4និងលោកុត្តរៈកុសលកម្ម4អរូបាវចរៈកុសលកម្មដែលមិនធ្វើឲ្យរូបកើតឡើងក្នុងអរូបភពព្រោះអ្នកចម្រើនអរូបកម្មដ្ឋានឃើញទោសក្នុងការឃើញទោសក្នុងការមានរូបរាងកាយមិនមានសេចក្តីប្រាថ្នារូបទើបចម្រើនរូបវិរិយកសញ្ញាការចិត្តអំពីលោកនេះហើយក៏កើតក្នុងអរូបភពភពដែលមិនមានរូបចំណែកលោកុត្តរកុសលចិត្តដែលមិនញ៉ាំងរូបឲ្យកើតឡើងក្នុងភពថ្មីព្រោះលោកុត្តរកុសលធម៌ជាកម្មទំលាយជាតិភពនឹងវត្តសង្សារសង្សារវត្តដូច្នេះទើបមិនញ៉ាំងរូបឲ្យកើតឡើងរូបដែលមានកម្មជាសមុដ្ឋានមាន18រូបគឺមហាភូតរូប4ប្រសាទរូប5គោចរៈរូប3វាសតៈរូប1ទេវរូប2ហតយៈរូប1ជីវិតរូប1អាហាររូប1បរិឆេទរូប1កម្មជរូបកើតបាន27ភូមិគឺក្នុងបញ្ចវោការភូមិភូមិដែលមានខណ្ឌ5កើតបាន26ភូមិក្នុងអេកវោការភូមិភូមិដែលមានខណ្ឌ1កើតបាន1ភូមិក្នុងលំចាស់សមាសកាលាសំគ្រប់គ្នាទាំងអស់គ្នាណាចាហើយយើងយកតែតែចិត្តហើយក៏យើងមានសិភៅអីចង់អានអីអាចចូលរួមអានបានទាំងអស់គ្នាណាយើងចង់អានអីបាទហើយម្យ៉ាងទៀតហ្នឹងហើយនៅក្នុងរូបនេះគឺយើងយកកម្មមកនិយាយមួយសិនអញ្ចឹងនៅក្នុងរូបរាងកាយរបស់មនុស្សយើងម្នាក់ម្នាក់រស់នៅដោយមានសមុដ្ឋានទាំង4រស់នៅស្រួលក៏សមុដ្ឋានទាំង4ហ្នឹងចាត់ចែងមកស្រួលហើយរស់មិនស្រួលក៏ដោយសារសមុដ្ឋានទាំង4ហ្នឹងឯងវាមានបញ្ហាហ្នឹងអញ្ចឹងក៏ឧទាហរណ៍ដូចកម្មអញ្ចឹងកម្មអ្នកចាត់ចែងរូបមកហើយនាំឲ្យរូបយើងល្អក្តីមិនល្អក្តីកើតមកខុសគ្នា
ឃើញថាពុកម្ដាយខុសគ្នាពុកម្ដាយហ្នឹងក៏ពុកម្ដាយខុសគ្នាក៏កម្មខុសគ្នាកើតកូនមកក៏ខុសគ្នាទៀតហ្នឹងហើយកូនមកក៏យើងគ្រាន់តែអាចថាស្តៀងគ្នាអីចឹងទៅកើតក្នុងម្ដាយតែមួយហើយខ្លួនកើតពុកតែមួយម្ដាយតែមួយកើតមកដូចអត់ដូចបងប្អូនខ្លះក៏មានដែរគ្រួសារខ្លះកម្មវិចាត់ចែងមកអញ្ចឹងហើយកើតមកអ្នកខ្លះក៏មិនសូវឈឺអ្នកខ្លះក៏ឈឺរហូតកើតមកហ្នឹងខ្លះត្រណែតាន់បានមកខូបហ្នឹងបតោងសរោមរហូតហើយមកហ្នឹងហើយបន់ចាត់ចែងមកអញ្ចឹងខ្ញុំកើតមកត្រូវឈឺរហូតបាក់វេទនាឈឺនេះឈឺនោះហ្នឹងហើយរស់នៅជាមួយគ្នាហ្នឹងខ្លះប្តីប្រពន្ធខ្លះព្រះអង្គសម្ដែងគេបីប្រពន្ធហ្នឹងមើលងាយប្តីក៏ដោយសារប្តីហ្នឹងឈឺច្រើនដែរឈឺច្រើនហ្នឹងក៏ឆ្លោះគ្នាដែរនៅមួយគ្នាមិនសក់ដែរខ្លះលែងគ្នាស្រឡាញ់ធ្លាក់ខ្លួនឈឺរត់ចោលគ្នាបាត់ពួកបាក់មើលមិនងាយមើលទេនោះឈឺហ្នឹងឯងលួងលោមពិបាកថ្ងៃចាស់ចាស់អីទៅហ្នឹងក៏ពិបាកថ្ងៃមុនហ្នឹងញោមម្នាក់គាត់ជិះឡានមួយខ្មែរគាត់អាយុច្រើនហើយគាត់អាយុចិត្តហើយប៉ុន្តែម្ដាយគាត់នៅរស់អាយុចិត្ត3ប៉ុន្តែម្ដាយគាត់មិនទាន់ស្លាប់ហើយណាគាត់ថាពិបាកមើលម្ដាយបកើតណាចាស់ពិបាកពាប់ចិត្តជួនកាលថ្ងៃខ្លះគាត់ងោអត់ញ៉ាំបាយមួយថ្ងៃនិយាយមិនខ្ចីនិយាយមិនស្ដាប់ខលទៅកូននេះខូននោះជួនកាលអ្នកនៅក្បែរហ្នឹងគាត់ថាអ្នកនៅក្បែរខុសរហូតហ្នឹងបានទេគាត់រករឿងធ្វើអីមិនពេញចិត្តគាត់រហូតនាំទៅប្រគុណហ្នឹងហើយជំរះស្អាតអីហ្នឹងមិនស្រួលហ្នឹងគាត់ខឹងគាត់មូម៉ៅគាត់ស្ដីឲ្យគាត់ជេរអញ្ចឹងហ្នឹងហើយឲ្យញ៉ាំបាយងាងោមកព្រឹកងាមួយថ្ងៃងាដល់ល្ងាចគាត់ព្រមហូបខលទៅកូនផ្សេងកូនផ្សេងគេអង្វរគេលួងទៅគាត់ញ៉ាំទៅដូចកូនក្មេងអញ្ចឹងញោមចាស់ទៅណាដឹងឯចាស់គ្រប់គ្នាអញ្ចឹងអត់ទេស្មាមិនដឹងឯណាតែនៅថ្ងៃមុនហ្នឹងជួបញោមម្នាក់គាត់និយាយណាអញ្ចឹងវាតកតងជាមួយនឹងកតាច្រើនយ៉ាងហ្នឹងឯងក្នុងរូបរាងកាយរបស់យើងហ្នឹងកម្មចាត់ចែងមកហ្នឹងទៅត្រូវឈឺត្រូវប្រែប្រួលនឹងពិបាកគប់ចិត្តណាកម្មនឹងវាបៀតបៀនហើយនេះផ្លូវចិត្តនេះទី2នេះចតាជារូបរូបរាងកាយរបស់យើងមានកម្មអ្នកចាត់ចែងឲ្យសុខឲ្យទុក្ខមានកម្មហើយប៉ុន្តែចិត្តនេះទៀតនេះចិត្តហ្នឹងក៏ជាបញ្ហានាំឲ្យរូបរបស់យើងមានបញ្ហាដែរហើយក៏អាចនាំឲ្យរូបរបស់យើងហ្នឹងសុខស្រួលដែរដោយព្រះរហន្តទាំងឡាយដែលលោកបានត្រាស់ដឹងនូវសច្ចធម៌ណាណាររូបរាងកាយរបស់លោកហ្នឹងល្អផូតផង់មិនមែនតែព្រះរហន្តមិនចេះឈឺព្រោះឈឺវាជាកម្មជារូបណាឈឺហ្នឹងរូបរាងកាយដែលឈឺហ្នឹងគឺមានកម្មជាអ្នកចាត់ចែងមកឲ្យឈឺណាប៉ុន្តែមួយទៀតហ្នឹងក៏វាមានផ្លូវចិត្តដែរផ្លូវចិត្តហ្នឹងគឺគ្រោះចិត្តរបស់យើងវានៅក្នុងរូបរាងកាយរបស់យើងដែរអញ្ចឹងហៅថាចិត្តតច្ចរូបគឺរូបដែលកើតពីចិត្តមានរូបខ្លះកើតពីចិត្តដែរតែចិត្តហ្នឹងវាបញ្ហារូបនឹងក៏បញ្ហា
ហ្នឹងហើយពីព្រោះចិត្តហ្នឹងវាមាននៅក្នុងរូបរាងកាយរបស់យើងហ្នឹងអញ្ចឹងបានព្រះអង្គបង្រៀនមេរៀនចិត្តបង្រៀនឲ្យយល់ពីចិត្តគឺចិត្តឯណាចិត្តរបស់ខ្លួនយើងចិត្តនៅក្នុងខ្លួនយើងហើយចិត្តហ្នឹងអ្នកបញ្ជាសកម្មភាពក្នុងរូបរាងកាយយើងរាល់ថ្ងៃហ្នឹងគឺមានចិត្តជាសមុដ្ឋានដែរនៅក្នុងខ្លួនយើងហ្នឹងអញ្ចឹងបានព្រះអង្គឲ្យអប់រំចិត្តហ្នឹងគឺវាមិនមែនតែនាំឲ្យមានសុខភាពផ្លូវចិត្តតែម្យ៉ាងទេគឺសុខភាពផ្លូវកាយក៏នៅក្នុងហ្នឹងគឺព្រោះចិត្តនិងកាយវានៅជាមួយគ្នាយើងរក្សាចិត្តបានហ្នឹងហើយរូបរាងកាយរបស់យើងក៏សុខស្រួលហ្នឹងហើយព្រះរហន្តខ្លះលោកអពាតលោកអីចឹងដែរប៉ុន្តែចិត្តរបស់លោកមិនអពាតអញ្ចឹងរូបរាងកាយឯងឈឺអីឈឺទៅមិនអត់ពិបាកចិត្តហ្នឹងហើយយើងនិយាយវាស្រួលប៉ុន្តែព្រះរហន្តនៃលោកកំណត់ដឹងនៅសេចក្តីទុកហ្នឹងគឺលោកកំណត់បានដោយចិត្តរបស់លោកលោកអត់មានទាស់ជាមួយនឹងរូបរាងកាយដែលវាត្រូវឈឺវាត្រូវក្រំគ្រាទេលោកសម្រេចចិត្តទទួលយកហ្នឹងហើយអញ្ចឹងពេលដែលលោកសម្រេចគុណធម៌ហ្នឹងតាមគម្ពីរសម្ដែងហ្នឹងគឺរូបរាងកាយរបស់លោកខ្មៅអីយ៉ាងម៉េចក៏ដោយតែផលប្រផង់ខ្មៅតែសាច់ឈាមលោកគឺខុសពីមនុស្សយើងធម្មតាមើលទៅសំរុំណាស្អាតណាចិត្តសម្បូរដោយចិត្តត្រជាក់បូរដោយចិត្តល្អហ្នឹងហើយហ្នឹងហៅថាចិត្តតាជារូបចឹងវាមាននៅក្នុងរូបរាងកាយហ្នឹងកម្មផងចិត្តផងហើយតែយើងមិនបានអប់រំចិត្តអាឈឺក៏ឈឺណាដូចញោមអាត្មាអញ្ចឹងកំពុងឈឺអញ្ចឹងពេលខ្លះមូម៉ៅណាញោមនិយាយថាគាត់អីពេលខ្លាំកំពុងឈឺខ្លាំងពិបាកនិយាយហើយស្ដាប់ធួក៏ស្ដាប់មិនចូលដែរទុក្ខវេទនាកើតឡើងក្បាលស្អីនឹងវាថ្មក៏ធ្លាប់អញ្ចឹងគឺពិបាកពិបាកមែនពីព្រោះចិត្តរបស់យើងអប់រំមិនទាន់ដល់កម្រិតទេយល់អញ្ចឹងនៅពេលដែលទុក្ខវេទនាកើតឡើងនឹងតោមនោសវេទនាក៏កើតឡើងដែរទុក្ខវេទនាកើតឡើងតោមនោសវេទនាក៏កើតឡើងពីព្រោះអត់មានការអប់រំចម្រើនដោយសតិណាអញ្ចឹងបានត្រូវអប់រំចម្រើនក្នុងសតិប្បដ្ឋានក្នុងអីហ្នឹងគឺអាចជួយច្រើនកាយកតាសតិអីហ្នឹងអាចជួយច្រើនបើប្រកដីមិនសូវមានការអប់រំទេទុក្ខវេទនាកើតឡើងទ្រាំបានទេញាតិញោមហើយជាពិសេសដល់ពេលចិត្តស្លាប់ទៅទៀតនោះអាហ្នឹងកណ្ដវេទនាពិឈរមុខជាមួយនឹងទុក្ខវេទនាហ្នឹងអាចតាតោម្នោះឬក៏មហាកុសលកើតទុក្ខវេទនាកើតឡើងក្នុងចិត្តហ្នឹងក្តៅក្រហាយកើតឡើងញាតិញោមនិយាយអប់រំឯងពិឈរមុខគណៈកាលចុងក្រោយហ្នឹងនៅឃើញនោះដល់ច្រើនហ្នឹងមិនងាយទេពិបាកហើយស្លាប់ចិត្តទុកក៏សច្ចៈមួយដែរគេថាស្លាប់ទៅស្រួលមិនមែនស្រួលទេដាច់ខ្យល់ទៅហ្មងវាមិនអីទេវាមើលទុក្ខវេទនាមុននឹងស្លាប់ហ្នឹងវាពិបាកណាស់អញ្ចឹងចិត្តត្រូវប្រើចិត្តអប់រំឲ្យណាស់ហើយធ្លាប់ឈឺធ្លាប់អីហ្នឹងគ្រប់គ្រងបានអានឹងដល់ពេលស្លាប់ទៅយើងមិនសូវភ័យទេធ្លាប់ឈឺហើយយើងគ្រប់គ្រងបានណានឹងស្លាប់មិនសូវភ័យទេព្រោះយើងអាចធ្លាប់ឆ្លងកាត់អភិភវៈហ្នឹងហើយបើនឹងទុក្ខវេទនាបាក់អីភ័យទៅទៀតហ្នឹងភ័យខ្លាចស្លាប់ខ្លាចអីទៀតបាទព្រមទៅទៀតហ្នឹងណាគិតថានៅអាយុប៉ុណ្ណឹងដែរគេ
គិតតិចអញស្លាប់ទៅតិចអញស្លាប់ទៅវារោគផ្លូវចិត្តវាកើតមកថែមទៀតហ្នឹងចឹងហើយមួយទៀតតកតងនឹងឧត្តជរូបតជរូបនេះក៏ឧតុហ្នឹងមិនឧតុខាងក្រៅទេគឺរូបដែលកាន់ពីឧតុគឺធាតុដែលមាននៅក្នុងខ្លួនយើងហ្នឹងឯងសំដៅទៅលើធាតុផ្សេងៗដែលមាននៅក្នុងខ្លួនយើងហ្នឹងដែលដើរតួជាឧតុដែលក្រៅពីកម្មក្រៅពីចិត្តហ្នឹងគឺឧតុហ្នឹងហើយមានត្រជាក់មានក្តៅអីសពគ្រប់វាធ្វើឲ្យរូបរាងកាយរបស់យើងហ្នឹងវាប្រែប្រួលពេលខ្លះក្តៅខ្លួនពេលខ្លះត្រជាក់ខ្លួនហ្នឹងហើយវាប្រែប្រួលទៅតាមហ្នឹងអញ្ចឹងទៅពេលខ្លះក៏យើងមានអារម្មណ៍ថាអូស្រួលត្រជាក់ស្រួលមានអារម្មណ៍ថាខ្លួនហ្នឹងដូចអត់មានបញ្ហាអីកើតឡើងទេហ្នឹងវាទូអូតូនឹងឯងដែលនាំឲ្យស្រួលឬក៏មិនស្រួលនោះវាឡើងកម្ដៅនឹងកើតវាត្រជាក់ណាអីចឹងតែហើយអាហារជារូបរូបដែលកើតអំពីអាហារហ្នឹងក៏មាននៅក្នុងខ្លួនយើងដែរយើងបរិភោគអាហារទៅអាហារហ្នឹងវាមានធម៌ពលល្អវាមានជីវជាតិល្អវាមិនមានគីមីរូបរាងកាយយើងក៏រស់ស្រួលទៅបដាក់ចំអាហារហ្នឹងចំអាហារគីមីចំអាហារពុលហ្នឹងញ៉ាំហើយស្លាប់បំពេចអញ្ចឹងទៅក៏មានអាសាអាហារហ្នឹងហើយអាហារហ្នឹងបូកទាំងឆ្នាំពេទ្យឆ្នាំអីផងណាឆ្នាំពេទ្យអីចឹងញ៉ាំច្រើនជាពិសេសអ្នកសាចាក់ឆ្នាំហ្នឹងចាក់ឆ្នាំញឹកញឹកទៅហ្នឹងក៏បញ្ហានិយាយអាត្មាអញ្ចឹងឈឺទ្រាំលែងបានហៅពេទ្យមកចាក់ឆ្នាំទ្រាំលែងបានហៅពេទ្យមកចាក់ឆ្នាំចាក់ជឿយូរពេទ្យគេថាមួយម៉ាត់គេថាលែងចង់បានលុយចាក់វត្តជាហើយដល់ចាក់ចាក់យូរយូរយើងអត់បានផលិតសុខភាពហ្នឹងឲ្យវាគ្រប់ជ្រុងជ្រោយអាងទៅឈឺត្រាំបានចាក់ចាក់លេបចាក់លេបចាក់លេបដល់ទីផុតដំណាក់កាលចុងក្រោយឆែកមើលខូចកលៀនអស់អាឆ្នាំចាក់បំបត្តិការពារទុក្ខវេទនាហ្នឹងដូចញៀនអញ្ចឹងហ្នឹងអ្នកឈឺច្រើនចូលចិត្តចាក់ហើយដូចឃើញញៀនអញ្ចឹងចាក់ច្រើនទៅថ្ងៃក្រោយឈឺចាក់ទៀតហើយវាអត់បាត់អត់បាត់ទេហ្នឹងហើយបានមួយអាទិត្យពីរអាទិត្យដែលឈឺចុងក្រោយនឹងឆ្នាំគូប៉ែតចាក់អត់បានកន្លះម៉ោងមកខ្ញុំចាក់រាល់ដងវានៅល្មមល្មមខែបានការកន្លះខែងាមួយខែអញ្ចឹងទៅដល់ຕົកខ្លាំងមែនទែនចាក់លេងត្រូវខ្ញុំຕົកវេទនាវាខ្លាំងជាងឆ្នាំណាកលៀននឹងវាខូចអស់ហើយមានអីຕົកឈ្នះទៀតហ្នឹងហើយអញ្ចឹងគឺសាហាវណាស់ជាតិឆ្នាំជាតិអាហារជាតិអីហ្នឹងវាបញ្ហាច្រើនណាស់ញាតិខ្ញុំចូលទៅកាពះហ្នឹងសឹងតែធ្លាយតិចទីខូចអស់ក៏មានកលៀននៃសក់គ្រប់ក្នុងខ្លួនយើងហ្នឹងគិតតែប្រយ័ត្នគ្រប់កន្លែងទាំងអស់ក៏មិនប្រយ័ត្នទេហើយវាគង់តែនឹងស្លាប់ទេបើមានការពារទៅវាចេះបានរស់នៅយូរខ្លះទេហ្នឹងហើយនឹងឆ្នាំពេទ្យហ្នឹងអញ្ចឹងអាហារជារូបហ្នឹងឲ្យតែជាតិស្អីដែលចូលក្នុងខ្លួនយើងបង្កជួយជួយសារពាង្គកាយទៅឈឺលេបឆ្នាំអីអញ្ចឹងទៅហ្នឹងសត្វតែជាអាហារជារូបទាំងអស់
វាមានប្រតិកម្មល្អឬក៏មិនល្អអីអាស្រ័យទៅលើអាហារហ្នឹងហ្នឹងតើតើនឹងអាហាររាជរូបចឹងរបស់ទាំង4ហ្នឹងគេធ្វើឲ្យយើងសុខស្រួលឬក៏ធ្វើឲ្យយើងកាត់ទុកពេលខ្លះកម្មនឹងអាចមកពីចិត្តអាចមកពីអតុនិងអាចមកពីអាហារអញ្ចឹងនឹងចែកម្ដងៗបន្តទៅទៀតតកតងចំណិតកម្មក្នុងទីហ្នឹងសំដៅលើអតីតកម្មបានដល់ចេតនា25ហ្នឹងហើយចិត្តសំដៅលើចិត្ត75យើងនឹងរាប់បន្តទៅហើយភាពក្តៅទៅជាអីហ្នឹងហើយអាហារទាំងក្នុងទាំងខាងក្រៅហ្នឹងអញ្ចឹងឥឡូវនេះយើងនិយាយអំពីកម្ម25ហ្នឹងគឺជាកម្មយ៉ាងម៉េចហើយរូបយ៉ាងម៉េចហ៎នៅក្នុងកម្ម25ហ្នឹងសំដៅលើចេតនាក្នុងអកុសលចិត្ត12មហាកុសលចិត្ត8រូបាវិរៈកុសលចិត្ត5ណាសរុបទៅ12និង8 20 20បូកនឹងរូបាវិរៈកុសល5គឺជា25ហ្នឹងអានឹងកម្មដែលនាំឲ្យវត្តៈប្រព្រឹត្តទៅណាហ្នឹងហើយយើងបូកទួកម្មទៀតហ្នឹងបូកបញ្ញាពីកម្មទាំងអស់ហ្នឹងវាមាន33ឯណោះហើយយើងបូកក្នុងអរូបាវិរៈ4ទៀតអានឹងនាំឲ្យកើតអរូបភពដែលយើងអត់និយាយព្រោះយើងនិយាយពីកម្មអាចិរូបអរូបភពកម្មនាំឲ្យផ្ដាច់នៅរូបហ្នឹងអត់យល់ទេហើយលោកតរៈ4ណាលោកតរៈដែលជាមគ្គ4នោះក៏ជាតួកម្មដែរតែកម្មហ្នឹងអត់មានផលក្នុងវត្តដាក់អត់មានផលដែលនាំឲ្យរូបហ្នឹងកើតឡើងតទៅទៀតដូច្នេះមិនរាប់ចូលទេយកតែ25តែតួជាកម្មក្នុងការឲ្យវិបាកវិសន្ធិរូបហ្នឹងកើតឡើងនឹងចឹងដូច្នេះអតីតកម្មដែលសត្វលោកបានប្រព្រឹត្តទៅគ្រប់គ្នាហ្នឹងរហូតបានសាងកំណែថ្មីឲ្យកើតហ្នឹងហើយកម្មជារូបហ្នឹងក៏កើតឡើងមកតាំងពីឧបាទកណៈភិតិកណៈនិងខាងកណៈរលត់ទៅនៃព្រះសន្ធិចិត្តហ្នឹងកម្មជារូបទាំងអស់ប្រកបណា7គណៈហ្នឹងហើយប្រកបហ្នឹងទៅនៅត្រឹមតែ7គណៈថ្មីរបស់ចិត្តហើយក៏រលត់ទៅជាមួយបានគុំបងអឺលោកចាស់ថាអកុសល12ហើយ8ស្អីបងមហាកុសល8ខ្ញុំមហាចិត្ត5បងរូបាវិរៈកុសល5រូបាកណាបានគុំលៀបងហ្នឹងហើយក៏លោកកំណត់នៅក្នុងបដិសន្ធិហ្នឹងវាមានបដិសន្ធិកម្មជារូបហើយនឹងចិត្តហ្នឹងហើយចិត្តហ្នឹងគឺចិត្តដួងណាមួយណាចិត្តមួយដួងញោមដួងណាមួយដែលយើងបដិសន្ធិហ្នឹងក្នុងមនុស្សយើងម្នាក់ហ្នឹងវាមានចិត្តមួយដួងហ្នឹងហើយមួយដួងហ្នឹងគេដើរតួបដិសន្ធិគេដើរតួជាប្រវាំងវាដើរតួជាចុតិព្រះសន្ធិវិវាំងចតិហ្នឹងគឺមួយដួងហ្នឹងឯងក្នុងមនុស្សម្នាក់មានចិត្តមួយដួងហើយវាធ្វើឲ្យយើងកើតហើយធ្វើឲ្យយើងរស់នៅហើយទីបំផុតក៏សម្លាប់យើងទៅវិញក៏ដោយចិត្តហ្នឹងស្លាប់កើតដោយចិត្តហ្នឹងរស់នៅដោយចិត្តហ្នឹង
ស្លាប់ទៅវិញក៏ដល់ចិត្តហ្នឹងដដែលចិត្តតែមួយណាញោមគេដឹងអារម្មណ៍ផ្សេងផ្សេងមានលោភៈទោសៈមោហៈកុសលអីផ្សេងផ្សេងហើយកុសលអីផ្សេងផ្សេងអាហ្នឹងវាជាចិត្តធម្មតាអញ្ចឹងទៅណាប៉ុន្តែចិត្តដែលយើងរស់នៅក្នុងម្នាក់ម្នាក់ដែលកើតមកក៏ចិត្តមួយដួងហ្នឹងហើយរស់នៅក្នុងជីវិតប្រចាំថ្ងៃក៏ចិត្តមួយដួងហ្នឹងហ្នឹងអញ្ចឹងគណៈនៃបដិសន្ធិអាហ្នឹងក៏រលត់ទៅហ្នឹងមិនសល់ទៅពវាំងតទៅហ្នឹងពវាំងរហូតរស់នៅជីវិតប្រចាំថ្ងៃហ្នឹងក្នុងចិត្តមួយដួងហ្នឹងណាមួយក្នុងអាចជាអហេតុកៈកុសលវិបាកឬក៏មហាវិបាកអីចឹងទៅមួយដួងទេអត់មានច្រើនទេម្នាក់យើងហ្នឹងបើគិតដល់អាចទេសន្ធិនឹងគ្មានអីលើសគ្នាទេអ្នកមានអ្នកក្រព្រះរាជាកហបតីមហាសិទ្ធិធានាទេពតីអីយ៉ាងណាក៏ចិត្តមួយដួងស្មើគ្នាគ្រាន់តែវិបាកកម្មនឹងខុសគ្នាអីចឹងប៉ុន្តែមួយដួងដូចគ្នាទេស្មើគ្នានឹងចឹងអញ្ចឹងកម្មជារូបនឹងបន្តពី7គណៈនឹងរលត់ទៅហើយហ្នឹងហើយកម្មជារូបថ្មីទៀតក៏កើតបន្តព្រមជាមួយនឹងចិត្តរហូតដល់ចុតិចិត្តនឹងចឹងដូច្នេះចិត្តតច្ចរូបដែលយើងមានអត់ទៅចិត្តដែលដើរតួជាកម្មញ៉ាំងវិបាកកម្លិសន្ធិនឹងមកហ្នឹងហើយវិបាកកចិត្តដែលកើតឡើងនឹងវាកើតជាមួយរលត់ជាមួយនឹងចិត្តនឹងរហូតតគ្នាទទួលគ្នានឹងស្លាប់ចុងក្រោយហ្នឹងហៅថាចុតិចិត្តរូបដែលកើតអំពីកម្មហៅថាកម្មជារូបហ្នឹងក៏រលត់ទៅជាមួយគ្នានឹងចិត្តដែរណាចិត្តដែលផលរបស់កម្មញ៉ាំងឲ្យកើតក្នុងភពជាមនុស្សហ្នឹងក៏រលត់ទៅហើយកម្មជារូបដែលផលិតមកហ្នឹងក៏ត្រូវស្លាប់ជាមួយនឹងចុតិចិត្តដែរហ្នឹងចឹងដូច្នេះភពជាតិកំណើតហ្នឹងក៏ប្រព្រឹត្តទៅហោហែអញ្ចឹងមកចិត្តទាំងអស់នឹងឯងជាអ្នកសាងនៅកម្មដើម្បីឲ្យកម្មមកជារូបនឹងល្អហ្នឹងហើយគឺត្រូវតែសន្សំនៅកុសលកម្មបើចង់ឲ្យកម្មមកជារូបនឹងជួបបញ្ហាត្រូវសាងអកុសលកម្មឲ្យបានច្រើនសាងពៀរវិរិយច្រើនទៅសាងទុកបំបាក់ច្រើនទៅកម្មមកជារូបនឹងកើតមកជួបតែរឿងរហូតដោយស្មារតីខាងដើមថាកើតមកមិនទាន់ដឹងអីហ្នឹងបើតោងសរោមបាត់ហើយហ្នឹងហើយមកជីវិតខ្លះហ្នឹងកើតមកត្រូវចូលពេទ្យរហូតហ្នឹងមានកុមារជាច្រើនដូចនៅទីពេទ្យអីចឹងខ្មែរទៅបូមឈាមបរិច្ចាគឈាមឯហ្នឹងឃើញហ្នឹងហើយក្មេងខ្លះមកជីវិតហ្នឹងត្រូវបញ្ចូលឈាមរហូតញាតិញោមកើតមកហ្នឹងត្រូវការឈាមបញ្ចូលរហូតខែម្ដងពីរដងម្ដងពីរដងហ្នឹងចំណិចចឹងទៅបណ្ណខូចកលៀនក៏ត្រូវដូរឈាមរហូតមួយអាទិត្យម្ដងពីរដងនឹងរហូតចឹងទៅនឹងប្របាក់វេទនាហ្នឹងដោយសារអីញាតិញោមដោយសារកម្មអង្គសំដែងដោយសារកម្មហ្នឹងឯងកម្មពីអតីតដែលយើងបានសាងមកអញ្ចឹងដែលយើងរៀនទទួលតែមិនទទួលទេហ្នឹងមិនទេបាក់ចិត្តឯងបាក់ចិត្តឯងជឿកុសគេខុសឯងអត់លុយជាបាលអីទៀតហ្នឹងមកកាន់តែផ្លូវចិត្តហ្នឹងមិនស្រួលទេមិនស្រួលតែម្ដងបងហើយពេលខ្លះក៏យើងអរគុណនៅຕົកដែរពេលខ្លះយើងជួបបញ្ហាជួបអីទៅបានរោធោរអ
អីខ្លះទៅហ្នឹងចិត្តអស់មកឥឡូវយើងមើលអំពីកម្មជារូបដែលញ៉ាំងរូបឲ្យកើតអតីតកម្មទាំង25ហ្នឹងញ៉ាំងរូបអីខ្លះឲ្យកើតហ្នឹងហើយញ៉ាំងមហាភូតរូប4សត្វរូប5គោចរៈរូបណាគោរៈរូបមានមកដាក់ច្រើននេះដល់9មានទីណាមកគោចរៈរូប3វាសត្វរូបភវរូប2ហតយៈរូប1ជីវិតរូប1អាហាររូប1បរិឆេទរូប1ហ្នឹងហើយដូច្នេះកម្មជារូបហ្នឹងមានទាំងអស់18រូបហ្នឹងឯងបាទហើយសាងឡើងដោយកម្មហ្នឹងហើយកម្មជារូបហ្នឹងកើតបាន27ភូមិញាតិញោមហ្នឹងកើតបានក្នុង27ភូមិហ្នឹងវាមានតកតងនឹងបញ្ញវោការភូមិភូមិដែលមានខណ្ឌ5ហើយនឹងអេកាវោការភូមិភូមិដែលមានខណ្ឌ1ហ្នឹងហើយ27ភូមិណាបញ្ញវោការភូមិភូមិដែលមានខណ្ឌ5ហ្នឹងមានភូមិណាខ្លះមានអបាយភូមិ4កាមសុគតិ7គឺមនុស្ស1ទេវតា6 7បូកនឹងអបាយភូមិ4 11ហ្នឹងកាមភូមិ11រូបភូមិរូបភូមិប្រមាណរូបភូមិហ្នឹងយើងមាន16ភូមិយើងដកអសញ្ញ័យមួយចេញទៅនៅសល់15ភូមិ15បូកនឹង11 26ហ្នឹងហើយ26ហ្នឹងហៅថាបញ្ចវោការកភូមិហើយចឹងខ្ញុំ26បញ្ញវោការភូមិកើតបាន27រូបហ្នឹងហើយបើសរុបជារូបមាន27រូបហ្នឹងយើងហើយនៅក្នុងអេកវោការភូមិមានមានរូបប្រមាណញាតិញោមមាន26ភូមិហើយគិតនៅក្នុងអេកវោការភូមិហ្នឹងរូបដែលកើតបានមានប្រមាណហ្នឹងយើងចាំទៅចែកគ្នាបន្តទៅទៀតតែឥឡូវហ្នឹងយើងនិយាយពីពាក្យថាអេកវោការភូមិហ្នឹងគឺភូមិដែលមានខណ្ឌខណ្ឌ1ណារូបដែលមានខណ្ឌភូមិដែលមានខណ្ឌតែមួយខណ្ឌតែមួយហ្នឹងគឺមានតែរូបខណ្ឌនងឯងក៏មានតែរូបខណ្ឌនងឯងហើយតាមពិតអាត្មាចង់បញ្ចូលនៅខ្លះនៅក្នុងភូមិណាដែលមានរូបប្រមាណនៅនឹងចាំនិយាយពីភូមិចឹងញាតិញោមណានិយាយទៅចូលបន្តិចប៉ុន្តែយើងចាំរៀនតតងនៅភូមិណាខ្លះដែលមានរូបប្រមាណហ្នឹងយើងរៀនពីភូមិទៀតចឹងអានេះគ្រាន់តែបញ្ជាក់ថាកម្មជារូបហ្នឹងវាមាននៅក្នុងបញ្ញវោការភូមិនិងអេកវោការភូមិសរុបទៅបាន27ភូមិហ្នឹងចឹង
ឥឡូវនេះសំគួរដល់នៅពេលវេលាប៉ុណ្ណឹងចុះចាំស្អែកយើងបន្តចិត្តតសមត្ថឋានជាបន្តទៅទៀតបងចុងក្រោយប្រគេននឹងជូនបងសូមអនុមោទនាថ្វាយគុំលាចម្រើនពរលាបាទសូមតាសូមសូម